មនុស្សហើយនឹងសត្វកើតមកមានសញ្ញាមួយដូចគ្នាចង់បានអីឃើញយាយតាគាត់ដុតធូបមួយដៃហើយធ្លុបធ្វើមកអីកូនអីកូនចេញកូនជួយបិទសិនទៅស្ដាប់សុំប្រាថ្នាឲ្យបានសេចក្តីសុខអញ្ចឹងប្រហែលជាសត្វលោកទាំងអស់កើតឡើងចង់រស់នៅឲ្យបានសេចក្តីសុខប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវឬខុសបើត្រូវយកចុះបើខុសដកចេញឆ្លើយឡើងវិញម្ដងទៀតសាធុសាធុពិតជាអ្នកមាននូវប្រចិត្តវិជ្ជាអ្នកយល់ចិត្តអំពីសត្វលោកយល់ចិត្តអំពីយាយតាមេនអញ្ចឹងគ្រប់គ្នាទាំងអស់កើតមកគឺប្រាថ្នាសវ៉ាចាប់យកនៅសេចក្តីសុខគ្រប់គ្នាគ្មាននរណាប្រាថ្នាបានຕົកទេញោមអញ្ចឹងឯងអត់ដាល់លឺនរណាម្នាក់ដុតធូបតែទេខ្ញុំសុំឲ្យបាននៅសេចក្តីទុកសេចក្តីលំបាកមកអត់សោះសុំឲ្យបាននៅសេចក្តីសុខរហូតដល់អ្នកខ្លះចេញទៅលួចគេណាសូមឲ្យខ្ញុំបានសុខបានចម្រើនពភូមិបកកវធននីតាមម្ចាស់ទឹកម្ចាស់ដីទេវតាថែរក្សាដើមឈើអីសូមមេត្តាបិទភ្នែកកុំមើលខ្ញុំណាឲ្យខ្ញុំចេញទៅលួចគេបានសម្ដែងដូចសេចក្តីប្រាថ្នាបើពិតមេបាយជាបន្ទាល់គេចាក់ស្រាមកជ្រោចទៅគេថាអឺបានសុខគេទៅហើយអានឹងស្វែងរកសេចក្តីសុខដោយការប្រព្រឹត្តខុសអញ្ចឹងតើបានសេចក្តីសុខដែរឬយ៉ាងណាអវសោមនាលោកដ៏មានអាយុបានដឹងនូវចិត្តរបស់មនុស្សសត្វគ្រប់គ្នាឆ្លើយមកនេះត្រូវប៉ោតំងថាមនុស្សសត្វគ្រប់គ្នាគឺប្រាថ្នាចង់បាននូវសេចក្តីសុខមើលអវសោតើសេចក្តីសុខនឹងកើតចេញអំពីការបន់ស្រន់ឬក៏កើតចេញអំពីអ្វីខ្លះអវសោសូមវិសាចនាហន្តេធេរៈអ្នកដែលមានវាសាភ្នោះបុស្សយឺនយូរដល់ចម្រើនឡើងបុស្សនៅវត្តសោះដឹងចៅចេញទៅលួចចេះបួងសួងបន់ស្រន់អ្នកតាទៀតអាត្មាមិនដែលដឹងចៅគេបួងសួងអញ្ចឹងទេណាតែដឹងថ្ងៃហ្នឹងអញ្ចឹងចៅទៅរៀបទៅលួចគេបួងសួងអញ្ចឹងឯងណាបានអីជាបន្ទាល់ចាក់ស្រាជ្រោចបាទប៉ុណ្ណេះដឹងមួយទៀតណាព្រះគុណជាអង្គម្ចាស់បើចង់បានសេចក្តីសុខធ្វើអញ្ចឹងទៅសូមនិមន្តជ្រាបអាយ៉ាមើលបច្ចៈអាចង់បានសេចក្តីសុខធ្វើអញ្ចឹងហ្នឹងឲ្យទៅជ្រោចស្រាឲ្យទៅប្លន់គេអញ្ចឹងអីមិញមើលបច្ចៈសាថ្មីមើលអវសោអត់ទេធ្វើដូចគេកំពុងធ្វើអញ្ចឹងឯងសូមនិមន្តជ្រាបណាសាធុអេមើលធ្វើដូចគេកំពុងធ្វើអញ្ចឹងវាមានច្រើនណាសំណួរមួយនឹងបាញ់ទៅវាត្រូវគ្រប់គ្នាមិនដឹងថាត្រូវទៅលើអីហើយចុះបើគេកំពុងតែទៅលួចគេឲ្យទៅធ្វើអញ្ចឹងដែរហ្មិចហ្នឹងហ៎ឬក៏គេឲ្យធ្វើដែរដោយយាយតាដោយលោកញោបាសក់គុំសឹកកំពុងធ្វើនេះឬក៏ឲ្យដោយគេធ្វើយ៉ាងណាអវសោសុំវិសាចនាដោយយាយតាលោកគុំសឹកកំពុងធ្វើចឹងឯងសុំជ្រាបណាសាធុអញ្ចឹងដោយយាយតាកំពុងធ្វើអញ្ចឹងហើយគាត់កំពុងធ្វើអញ្ចឹងហ្នឹងឈ្មោះថាគាត់កំពុងតែសន្សំអីកំពុងបំពេញអីអវសោសុំវិសាចនាធ្លាប់ទៅលឺគេបាញ់ទៅភ្លើងហើយមិញមានទៀកមួយទៀតបាញ់សំនួរសំនួរនេះបាញ់ទៅត្រូវទាំងអស់ទីស្រុកនេះសំនួរគេបាញ់ណាខ្ញុំណាស្រាប់នៅអង្គិចសំនួរគេសួរតែយកសំនួរមកបាញ់អញ្ចឹងពិបាកកិច្ចដែរហ្នឹងអាត្មាបើអញ្ចឹងឲ្យលោកបាញ់សំនួរមកហើយយើងត្រូវបាញ់ចម្លើយទៅវិញដែរព្រះគុណជាអង្គម្ចាស់ចង់បានសក់រឿងរ៉ាវវាមានចេះយាយតាសិតតែចង់បានសក់អ្នកលួចគេក៏ចង់បានសក់
អ្នកកាប់ជ្រូកក៏ចង់បានសុខអ្នកហូបស្រាក៏ចង់បានសុខណានាក៏ចង់បានសុខហើយចុះព្រះយើងចិត្តល្អណាស់ចុះបើគេចង់បានសុខមិនក៏មិនឲ្យទេតាមពិតសេចក្តីសុខនេះកើតមកពីពីណាសុខទី1មកពីយើងធ្លាប់ធ្វើអំពើល្អពីខាងដើមមកកម្មនឹងវាចាត់ចែងឲ្យយើងកើតមកជួបតែសុខទី2គឺការប្រព្រឹត្តក្នុងបច្ចុប្បន្ននេះកាលពីសម័យព្រះកហបតីទាំងឡាយចូលទៅថ្វាយអង្គមព្រះពុទ្ធសួរថាបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ចង់សួរអំពីសេចក្តីសុខរបស់ក្រហមអ្នកដែលនៅគ្រប់គ្រងផ្ទះហើយបើចែកទៅមាន2បែបសុខរបស់ញោមញោមមួយបែបសុខរបស់អាត្មានឹងអ្នកបួសនេះមួយបែបខុសគ្នាទៀតហ៎សុខខុសគ្នាអាយកហបតីទៅសួរពីសុខរបស់អ្នកគ្រប់គ្រងផ្ទះថាតើអ្នកដែលនៅគ្រប់គ្រងផ្ទះនឹងគេប្រាថ្នាចង់បានសុខតើសេចក្តីសុខរបស់ព្រះអង្គមានប្រមាណទៅព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់អនុសន្ធិសម្ដែងតបពាក្យកហបតីទាំងនោះថាចត្តារិមានិកហបតាយោកហិសុខានិអដ្ឋិសុខังភូកៈសុខังអានន្នសុខังអនវជ្ជៈសុខังមនាលកហបតីទាំងឡាយសេចក្តីសុខរបស់ព្រះអង្គអ្នកដែលនៅគ្រប់គ្រងផ្ទះសម្បែងគិតឃើញថាមាន4យ៉ាងទី1អដ្ឋិសុខសុខពីព្រោះមានទ្រព្យសម្បត្តិបើបានព្រឹកខ្វះល្ងាចរស់សុខវាអត់ឃើញហើយបើបានព្រឹកខ្វះល្ងាចស្អែកជាពាក់អង្គគេប្រមូលទៅស្ដាប់លោកទេក៏មិនទៅដែរបើអញ្ចឹងក៏អត់បានសុខទី2បរិភោគៈសុខខាងសុខពីព្រោះមានទ្រព្យសម្បត្តិហើយបានចាយវាយបើមានទ្រព្យសម្បត្តិហើយអត់ឡៃតដេកកើតទុកខ្លាចគេមកតដើមដេកកើតទុកខ្លាចបាត់បីដូចជាឆ្កែបានឆ្អឹងបានសាច់មកដុំពំហើយវាខ្លាចគេដេញតដើមគិតទៅពីពំរត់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 ទីបំផុតដាច់ខ្យល់ស្លាប់ដោយសារអាការពំឆ្អឹងរត់នឹងតែមកដែរបើដូច្នេះវាអត់បានសុខដែរតលតែមានទ្រព្យសម្បត្តិហើយបានប្រាស់ប្រាស់របស់នឹងផងឯទី3ហៅថាអនវជ្ជៈសុខការងារដែលយើងប្រព្រឹត្តទៅនឹងឯងប្រាស់ចាក់ទុកទូជាការងារស្របច្បាប់អានឹងបានសុខហើយបើការងារប្រព្រឹត្តទៅខុសច្បាប់អាឡ័យវល់តដេកខ្លាចប៉ូលីសមកតាន់ខ្លាចគេមកឃើញយល់អញ្ចឹងក៏អត់បានសុខមួយទៀតហៅថាអនណៈសុខខាងសុខពីព្រោះមិនជាពាក់បំណុលគេហើយបើជាពាក់បំណុលគេវល់គេដើរតាមទៀលអង្រិចផ្លូវអស់តដេកឯនេះតដេកឯនោះក៏មកគេឃើញហើយបើយើងអត់ជាពាក់បំណុលគេសុខនេះសម្រាប់កុហកអ្នកដែលនៅគ្រប់គ្រងផ្ទះនឹងទទួលបានសេចក្តីសុខបែបនេះប៉ុន្តែសេចក្តីសុខនឹងអុចធូបបានមកហើយសុំបានមកហើយថាមិនបានទេសេចក្តីសុខក្រៅពីយើងធ្វើល្អផ្សេងផ្សេងខិតខំជាយាមសន្សំមកប្រពុតទ្រង់សម្ដែងថាសុខខោបញ្ញាសោជាយោការកសាងសន្សំបុណ្យជាហេតុនាំឲ្យបានសុខអញ្ចឹងបានជាយាយតាពុទ្ធបរិស័ទនាំគ្នាកសាងសន្សំបុណ្យនឹងព្រោះប្រពុតលោកសម្ដែងថាសុខខោបញ្ញាសោជាយោការកសាងសន្សំបុណ្យជាហេតុនាំឲ្យបានសេចក្តីសុខអញ្ចឹងសេចក្តីសុខបានពីណាបានពីគេខំកសាងសន្សំបុណ្យហ្នឹងបានជាថ្ងៃនេះគេធ្វើបុណ្យដែរខ្ញុំកណាថាគេកំពុងតែសាងសេចក្តីសុខសូមនិមន្តជ្រាបសាធុសាធុពីរស់ណាស់អវសោមនាលោកដ៏មានអាយុអញ្ចឹងសេចក្តីសុខទាំង4ហ្នឹងញោមគ្រប់គ្នាមានហើយនៅណាសុខដោយសារមានទ្រព្យបានចាយវេយទ្រពមិនជាពាក់បំណុលគេនឹងមានមុខរបរដែលប្រាសចាក់ទោសមុខរបរត្រូវច្បាប់បើយើងមានទាំង4ហ្នឹងគឺថាមាននៅសេចក្តីសុខហើយសេចក្តីសុខទាំងអស់នេះ
អវសោលោកដ៏មានអាយុបានសម្ដែងថាមិនបានមកដោយការបន់ស្រន់ទេគឺបានមកដោយការប្រព្រឹត្តបានមកដោយការបដិបត្តិនឹងឯងអញ្ចឹងខ្ញុំកូនណានឹងចង់សួរអវសោម្នាក់លោកដ៏មានអាយុបន្តិចទៀតកូនណាចង់សួរថារឿងការបដិបត្តិនេះគឺម្នាក់ម្នាក់ដោយសារតែរឿងចង់បានទ្រព្យទាំង4ចង់បានសេចក្តីសុខទាំង4នឹងហើយខំប្រឹងធ្វើស្វែងរកទ្រព្យឃើញណាស្វែងរកទ្រព្យស្វែងរកសម្បត្តិនឹងគឺថាមួយថ្ងៃមួយថ្ងៃគ្មានពេលទំនេរទេទាំងប្រសងទាំងប្រសក់ទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងនឹងគឺថាប្រឹងមែនទែនទាំងយប់ទាំងថ្ងៃនឹងគឺខំប្រឹងរកទ្រព្យនឹងគឺមិនដាក់ទុរេញោមអត់ហ៊ានពេលទំនេរទេតែអ្នកខ្លះឃើញថាប្រឹងទៅហើយខំទៅហើយក៏បានសម្រេចទៅអ្នកខ្លះខំប្រឹងមែនទែនអត់បានសម្រេចទៅតើមូលហេតុអីអវសោសូមវិសាចនាគណាអរប្រគុណណាស់ប្រគុណជាអង្គម្ចាស់ព្រះមហាថែដែលទេវតានឹងថែរក្សាឲ្យសាងភ្នោះបួសរហូតមិនសឹកដល់ចម្រើនសូមនិមន្តជ្រាបសេចក្តីប្រាថ្នារបស់មនុស្សគឺមានខុសខុសគ្នាប៉ុន្តែអ្វីដែលវាបានជោគជ័យទៅក៏វាជាការប្រប័យហើយហើយអ្វីដែលវាមិនបានជោគជ័យនឹងក៏វាឃើញថាការទុកការទុះព្រះគុណជាអង្គម្ចាស់ដ៏ចម្រើនមនុស្សកើតមកមានសេចក្តីប្រាថ្នាចង់បានសុខប៉ុន្តែបើនៅក្នុងធម៌លោកថាសេចក្តីប្រាថ្នាដូចគ្នានឹងវាមាន4យ៉ាងទី1ប្រាថ្នាចង់ឲ្យរស់បានយូរអាយុវែងទី2ប្រាថ្នាចង់ឲ្យមានលុយមានកាក់មានលៀបមានយសមកដល់ក្រុមខ្លួនឬក៏ញោមញាតិបងប្អូនមិត្តភក្តិខ្លួនណាហើយទី3ចង់ឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនរហូតកុំឲ្យជួបទុក្ខមានរូបឆោមលំពណ៌ក៏ស្អាតកុំឲ្យពិការពរាអញ្ចឹងទៅហើយបើសិនជាស្លាប់ទៅហើយទី4សូមឲ្យបានកើតក្នុងឋានសួគ៌សេចក្តីប្រាថ្នា4យ៉ាងហ្នឹងតែងតែលួចមានក្នុងចិត្តយាយតាគ្រប់គ្រប់គ្នាទៅបីមិនហាមាត់បច្ចេកមកក៏មិនខំគ្នាដែរសរុបដឹងគ្នាយើងហៅមួយម៉ាត់ថាប្រាថ្នាចង់បានសុខដើម្បីសុខព្រោះមានទ្រព្យសម្បត្តិសុខពីព្រោះការប្រើប្រាស់ចាយវាយទ្រព្យសម្បត្តិមនុស្សទាំងអស់មិនមែនដេកអុជធូបបួងសួងបែរបន់ស្រន់សត្វមរឹកពីពេញព្រៃរាជសីហាមាត់ឲ្យមរឹកបោលចូលឯងក៏មិនកើតបដូច្នេះហើយចង់ឲ្យផុតចង់ឲ្យបានសុខតលផុតទុកចង់ឲ្យផុតទុកតលតែព្យាយាមដោយប្រពុតថាវិរិយនៅទុកខមជាតិណានាចង់ឆ្លងចាក់ទុកបានដោយការព្យាយាមកើតឡើងដំបូងព្រះអង្គឲ្យចែកវ័យនឹងឯងជា3វ័យទី1រកចំណេះដាក់ខ្លួនវ័យទី2អានឹងរកទ្រព្យសម្បត្តិវ័យទី3រកបុណ្យកុសលព្រោះថ្ងៃជិតលិចចេះព្រះអង្គឲ្យយើងព្យាយាមរៀនសូត្រឲ្យមានចំណេះលោកថាតខ្ជិលពេកអត់មានទ្រព្យទេអត់មានចំណេះទេអាឡាស់សាសកោតោវិជាតតខ្ជិលអត់មានចំណេះវិជាអាសັບបាសកោតោឋានាព្រោះតអត់មានវិជាវាអត់មានរត់ទ្រព្យបានអថនសកោតោមិត្តតាំងតអត់មានទ្រព្យសម្បត្តិមិត្តភក្តិវាអត់សូវរាប់អាននេះបើយើងមានលុយច្រើនបានសម្បូរមិត្តភក្តិរាប់អានអថនសកោតោសុខខាងតអត់មានទ្រព្យក៏អត់បានសុខអញ្ចឹងតតមានទ្រព្យបានសុខវាជាចំណងអញ្ចឹង
អសុខសៈកោតោសេវੰហើយបើអត់បានសុខបានព្រឹកខ្វះល្ងិចបានល្ងិចខ្វះព្រឹកប្រមូលឬធ្វើបុណ្យឯណាអង្កើប្រមូលឬស្ដាប់ធម៌ឯណាអង្កើតើតើមានហូបចុកគ្រប់គ្រាន់ដែរបានធ្វើបុណ្យនឹងចេញបើដូច្នេះវាចេញលទ្ធផលពីដំបូងមកត្រូវតែប្រឹងរកចំណេះវិជ្ជាដាក់ខ្លួនដើម្បីបានសុខសម្រាប់ទិដ្ឋធម្មិកថាប្រយោជន៍របស់ដែលត្រូវប្រើប្រាស់ក្នុងបច្ចុប្បន្នព្រះអង្គថាឧទ្ធានសម្បត្តិឲ្យត្រូវប្រឹងព្យាយាមរកទ្រព្យសម្បត្តិកុំឲ្យត្អូញត្អែតែប្រឹកពេកល្ងាចពេកក្តៅពេកតិចពេកហត់ពេកឃ្លានពេកស្រេកពេកបានមកឲ្យអរិយកសម្បត្តិនាំគ្នាថែរក្សាឲ្យបាត់ឲ្យបានគង់វង្សកុំឲ្យវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅកល្យាណមិត្តតាឲ្យខ្សែគប់កល្យាណមិត្តដែលដឹកនាំបង្កើតមុខរបររកទទួលទានថ្មីទៀតអាចសម្រាប់ជីវិតាចិញ្ចឹមជីវិតនឹងឲ្យវាបានសុខឲ្យវាបានស្រួលស្មើកុំឲ្យបាន10ចាយ20បាន20ចាយ40ទិដ្ឋធម្មិកថាប្រយោជន៍ទាំង4យ៉ាងនេះប្រទេសដែលសេដ្ឋកិច្ចរុងរឿងលើពិភពលោកគេកំពុងតែអនុវត្តតាមទោះបីគេមិនកាន់ព្រះពុទ្ធសាសនាក៏ដោយប៉ុន្តែអ្វីដែលគេកំពុងធ្វើនឹងគឺវាដូចក្នុងធម៌ព្រះហើយយើងថាអីប្រទេសកាន់ពុទ្ធសាសនាហើយមិនក៏ក្រតាមពិតយើងកាន់ពុទ្ធសាសនាក៏សបកប៉ុន្តែអ្វីដែលយើងប្រព្រឹត្តទៅគ្មានតាមព្រះផងព្រះថាកុំឲ្យខ្សែគប់បាបមិត្តឯងខ្សែគប់ព្រះអង្គឲ្យកាន់សិល5ឯងមិនខ្ចីកាន់ព្រះអង្គឲ្យព្យាយាមប្រឹងរត់ទៅទៀតឯងអត់ប្រឹងបើដូច្នេះប្រទេសគេនោះគេមិនកាន់ពុទ្ធសាសនាមែនប៉ុន្តែអ្វីដែលគេកំពុងតែអនុវត្តចូលក្នុងគោលការណ៍ព្រះ4យ៉ាងហ្នឹងខំរកខំថែអាសាខ្សែគប់ពង្រីកចំណេះដឹងជាមួយនឹងអ្នកចេះហើយនឹងថែរក្សាចាយវាយកុំឲ្យខ្ចាត់បាត់បង់ទៅដើម្បីបានសុខមនុស្សត្រូវតែព្យាយាមទាំងអស់ក៏ប៉ុន្តែសេចក្តីព្យាយាមប្រឹងប្រែងអ្នកខ្លះក៏បានសម្រេចអ្នកខ្លះក៏មិនបានសម្រេចវាមានរឿងពីររឿងមួយព្យាយាមខុសយកព្យាយាមខុសដូចយកគ្រោះមកចម្រាញ់យកប្រេងអញ្ចឹងព្យាយាម2ខែមិនទាន់បានប្រេងមកដំណក់ហោះមនុស្សខ្លះចង់ឲ្យខ្លួនឯងល្អចង់ឲ្យគេគោរពអត់យកធម៌ល្អមកដាក់ខ្លួនទៅយកធម៌អាក្រក់មកដាក់ខ្លួនធ្វើរឹកឆ្លើយប្រហើនជាងេងជាងាងឲ្យគេខ្លាចដល់អាដាក់ចឹងទៅគេមិនខ្លាចគេស្អប់មិនតែគេអន់ខ្លួនទៅវិញបើដូច្នេះបើចង់ឲ្យគេគោរពធ្វើខ្លួនឯងឲ្យសុភាពរៀបសារត្រឹមត្រូវគេគោរពគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរចង់មានទៅដាក់ប្លង់ក្រចង់ល្អទៅសាងប្លង់អាក្រក់គេថាអ្នកមានរិទ្ធិមានពីព្រោះធ្វើក្រអ្នកក្រវិរិទ្ធក្រព្រោះធ្វើមានអ្នកចេះរិទ្ធចេះព្រោះធ្វើល្ងងឯអ្នកល្ងងរិទ្ធល្ងងព្រោះធ្វើចេះអត់ចេះសោះហើយធ្វើឯងមិនឆ្ងល់មិនសួរគេធ្វើឯងចេះអញ្ចឹងគេអ្នកចេះនៅជុំវិញគេមិនខ្ចីប្រាប់ទៅបើគេចេះតែល្ងងមិនល្អគេអត់ប្រាប់ហើយដល់តែអ្នកចេះមកធ្វើពើធ្វើល្ងងអាគេចេះបន្តិចទៅគេប្រាប់អស់ក្បួនចេះបន្ថែមទៀតអ្នកមានរិទ្ធិមានព្រោះធ្វើក្រគេចេះចាយគេចេះរីកធំគេប្រយ័ត្នគេចេះតែមានទ្រព្យសម្បត្តិមករីឯអ្នកក្រធ្វើឯងមានឲ្យអ្នកស្រុកអ្នកភូមិគេថាឯងក្រនបោកចាយអស់ខ្វះខ្វះក៏ជាពាក់គេខ្លាចខ្លាចទិញដូរឲ្យអូវក្រឹតក្រែងជុំតាមតម្រីអញ្ចឹងតែទីបំផុតរិទ្ធិក្រអីអញ្ចឹងចង់មានកំសាន្តផ្លង់ក្របើចង់ល្អកំសាន្តផ្លង់អាក្រក់តែសាងផ្លង់អាក្រក់វាចេញអាក្រក់សាងផ្លង់ក្រវាចេញក្រអានឹងវាហេតុនាំឲ្យសេចក្តីប្រាថ្នាមិនសម្រេចមួយដែរនៃគុណម្ចាស់ដោយសារតែយើងប្រាថ្នាហើយយើងធ្វើទៅវាខុសរឿងណាឧបមាថាញោមញិតប្រាថ្នាចង់ទៅបានឋានសួគ៌ចង់កើតឡើងបានសុខចម្រើនព្រះអង្គថាសទ្ធាសីលៈចាក្យបញ្ញាប្រព្រឹត្តឲ្យបានសេចក្តីសុខចម្រុងចម្រើនមានសទ្ធាមានសិល
មានចាក់មានបញ្ញាចេះអាណិតចេះសន្តោចចេះសង្គ្រោះអ្នកភូមិអ្នកផងរបងជាមួយគ្នាអានឹងហើយសេចក្តីធ្វើអញ្ចឹងទៅបានសេចក្តីសុខដូចប្រាថ្នាឲ្យដល់តែយើងអត់ធ្វើផងឥឡូវឧបមាចង់បានសុខប៉ុន្តែយើងទៅដើរឆក់ទៅដើរវាយទៅដើរទៀមទាយករបស់គេអញ្ចឹងការប្រព្រឹត្តនោះវាអត់បានសម្រេចទេវាបានតែមួយផ្លែប៉ុន្តែរងទុកវិញដេកគប់រងទុកវិញគេវាយបែកក្បាលអីចឹងទៅដូច្នេះអំពើបាបដែលវានឹងតាមគ្រប់ទាំងហាមគ្រប់ជំហានចេញចូលរបស់យើងអញ្ចឹងទៀមទាឲ្យយើងកាន់នៅសុចរិតយុត្តិធម៌ឬក៏ប្រព្រឹត្តល្អទើបបានសម្រេចប៉ុន្តែបើសិនជាអ្នកធ្វើល្អហើយវាអត់ទាន់បានសម្រេចមកពីអីអានឹងវាមានរឿងមួយទៀតវាជារឿងមិនទាន់ឲ្យផលយកស្រូវដូចនិយាយខ្លះថាទៅវត្តយកបាយមកស្រាក់ទៅមកវិញស្រាក់ទៅទេចុះឯណាបងមិនឃើញទៅវត្តទូនំមកល្អីទៅមកវិញល្អីទៅទេចុះឯណាបងមិនក៏មិនឃើញប៉ណ្ណាបើអារឿងថាទៅវត្តស្រាក់ពេញមកវិញស្រាក់ទៅទេជួនកាលខុសជួនកាលនិយាយខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដែរអាចជាគេចោលហើយចេះតែដាក់មកមានរឿងមួយទៀតដល់ខ្លួនដែរប៉ុន្តែចង់និយាយថាចៅខ្លះវាជួនថាឯណាបងមិនក៏និយាយមិនឃើញដាក់មកយាយនៅគាត់សួរចៅវិញណាចៅឯងរៀនបានថ្នាក់ទី1រៀនបានបរិញ្ញាបត្រព្រោះចៅឯងមានចំណេះច្រើនណាស់ចំណេះមកគណោឯណាចំណេះវិជ្ជាយាយមើលនេះមកនឹងនៅណាផងគេចេញមកអត់រួចបើដូច្នេះប៉ុននេះជារបស់មើលមិនឃើញយកស្រូវទៅសាបចុកទីឲ្យត្រឡប់មកវិញយកល្អីទៅទេមកយកស្រូវទៅព្រោះយកស្រូវទៅសាបដាក់ស្រូវមកល្អីឲ្យត្រាប់ទៅមកវិញយកល្អីទៅទេមកយើងថាម៉េចកែងយកស្រូវទៅសាបដើម្បីបានស្រូវឲ្យមកចូលមកវិញល្អីទៅទេថាវាមិនតាន់ឲ្យផលក៏ឆ្ងល់ពេកទៅសាបមិនឲ្យបានខ្លែកអីព្រាមមែនចាជួនកាលប៉ុនយើងធ្វើទៅហ្នឹងវាអត់តាន់ឲ្យផលដោយសារតែអាណត្តិបាបកំពុងគ្រប់គ្រងខ្លួនអាណត្តិរបស់អ្នកផ្សេងកំពុងគ្រប់គ្រងអញ្ចឹងបានជាអ្នកខ្លះធ្វើតែអំពើបុណ្យវាចេញលទ្ធផលបាបអានេះជារឿងសេចក្តីប្រាថ្នាមិនបានទាន់សម្រេចត្រូវចិត្តប៉ុន្តែវានឹងសម្រេចពេលក្រោយប្រគុណម្ចាស់តាមម្នាក់គាត់ស្ដាប់ធម៌មកយកទល់ភ្លឺព្រលឹមឡើងចេញទៅលុបមុខនៅក្បែរមាត់ស្រះស្រាប់តែគេដេញចោលពីភូមិមកចោលមកដល់គប់ប្របិចទ្របក្បែរតានឹងរត់យករួចខ្លួនអ្នកដេញមកមកផ្ទះតានឹងហីតាឯងរត់ទេណាវាយភីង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 ផោះតាំងនៅក្បែរហើយមិនបាច់ទ្របនៅក្បែរមិនបាច់ប្រកែកអីទៀតវាយតានឹងស្លាប់ផ្អើលជំនន់ព្រះថាមកពីអីបានស្លាប់មកពីធ្វើបងមកវិតានឹងទៅស្ដាប់ធម៌បើកុំទៅវត្តនៅផ្ទះដេកស្រួលគ្មានណាវាយអីមកវិតានឹងទៅស្ដាប់ធម៌ទៅធ្វើបងឃើញតែអាយុខ្លីចឹងផ្អើលកិលពីខកសងថាអាយុពីធម៌ណាមកស្ដាប់ធម៌មួយយប់ឃើញគ្មានឃើញធម៌ជួយស្រាប់តែស្លាប់យ៉េបានប្រពុតលោកសំដែងថាវិយុតិធរហើយចំពោះប៉ុនគាត់ធ្វើពេលនេះគាត់ស្លាប់នេះគ្រាន់តែវាយបំបែកឆ្នាំងចាស់នេះចេញទទួលយករូបរាងកាយថ្មីធ្វើឲ្យគាត់បានកើតឡើងល្អតាមពិតបើសិនជាគាត់មិនមកស្ដាប់ធរនេះក៏ត្រូវតែគេវាយដែរពីព្រោះកម្មពីរបស់គាត់ពីមុនមកនឹងវាតាមតាន់ពីជាតិមុនគាត់អ្នកចម្លងដឲ្យគេចម្លងទុកឆ្លងទលេណាញោមដល់តែឃើញប្រពន្ធគេស្អាតដាច់សង្វែងកដាលទៅលេវាយគេតលាក់ទឹកយកប្រពន្ធគេផងយកទ្រព្យគេផងណាឯងធ្វើអាក្រក់មកឥឡូវគេឲ្យផលហើយយុតិធម៌ហើយហើយឥឡូវខ្លួនឯងបានធ្វើបុណ្យប៉ុណ្ណឹងគ្រាន់ហើយស្លាប់ទៅអស់ទៅអាយុពីហ្នឹងទៅមកកើតមកទទួលបុណ្យវិញប៉ុន្តែបើមិនបានធ្វើបុណ្យប៉ុណ្ណឹងក៏តែឯងគេចមិនរួចពីស្លាប់ដែរអញ្ចឹងកម្មពីវាអញ្ចឹងប្រគុណម្ចាស់អញ្ចឹងតែបង្ហាញឲ្យឃើញថាអាការធ្វើភ្លាមភ្លាមហ្នឹងវាអត់ទាន់ឃើញមកពីបាបចាស់វាមិនទាន់អស់ហើយតែអស់ទៅទទួលមកអាថ្មីនាងសាមាវតីពង្រើព្រះអង្គពរើជាមួយបរិវារ
ស្រាប់តែថ្ងៃមួយគេដុតផ្ទះឆេះទាំងបរិវារនៅក្នុងផ្ទះហើយនៅខ្ទេចទាំងអស់ហើយគេផ្ទុញទៀតណាគេថាហើយចុះមិនក៏មិនឃើញណែបនជួយឃើញទៅតែធ្វើបនឥឡូវគេដុតស្លាប់នៅក្នុងភ្លើងមិនក៏មិនឃើញបនជួយថាមិនទៅបានប្រពន្ធសំដែងថាកម្មពៀចាស់តាមតាន់ពីមុនមកទៅងូតទឹកឡើងពីទឹកមកវិលងាជាមួយបរិវារដុតសម្រះអាំងដុតផ្លិចមើលបច្ចេកពុទ្ធនៅគង់ហ្នឹងមើលប្រភពបច្ចេកពុទ្ធទៅលោកអង្គនេះធ្លាប់ចូលក្នុងវាំងតែដឹងដល់ស្ដាច់អញមកតែមានទោសបើអញ្ចឹងដុតកំតិចកំបាត់ផោះតាមប្រមូលសម្រះពុកថែមទៀតដុតលោកមិនទេឆេះឲ្យលោកបច្ចេកពុទ្ធហើយមានឯណាកម្មពីឯងត្រូវគេតាមតាន់គេដុតក្នុងភ្លើងអញ្ចឹងខ្ញុំមើលឃើញវិញមានរឿងវាវែងឆ្ងាយពីមុនមកណាសាមណេរមួយអង្គនោះពង្រើថាគ្រូឧបជាយាចារហូតស្រាប់តែមានរឿងជាមួយគេចាប់យកទៅដោតគូតនឹងបកូនលបងយ៉ាងវេទនាហើយទោះតែហេតុអីបានជាគេដោតអញ្ចឹងក្រែងខ្លួនឯងធ្វើល្អពង្រើឧបជារាល់ថ្ងៃហើយថាអានឹងកម្មពីចាស់វាតាមតាន់ពីជាតិមុនលេងចាប់កតុំរុយក្តិចកតុយញាត់ស្មៅម៉ែខាត់ថាកូនអើយកុំលេងអញ្ចឹងវាបាបហេលេងអញ្ចឹងវាសុបាយម៉ែមិនអោយលេងដោតម៉ែឯងឥឡូវអើបើចឹងកូនឯងចង់លេងក៏លេងចោះចាប់កតុំរុយក្តិចកតុយញាត់សបើងញាត់ស្មៅហើយដល់វាហោះទៅឃើញវែងតែម្តាយសបាយសោចមានអីកើតរូបប្រែតអស់កាលយូរមិនទាន់អស់កម្មមកកើតជាសាមណេរទៅហើយស្រាប់តែមានរឿងមានរ៉ាវគេដោតគូតយ៉ាងវេទនាដែរអញ្ចឹងមនុស្សយើងណាញោមជួនកាលយើងឃើញថាធ្វើល្អមិនទាន់បានផលល្អញោមក៏អាចចង់បានព្រឹកបីដូចកូនក្នុងផ្ទៃអញ្ចឹងគេថាយើងមានកូននឹងបើសិនជាយើងបានប្រសូតមកគេនឹងចែកគេទ្រព្យសម្បត្តិឲ្យយើងអាឡ័យទៅចង់បានកូនយកកបិតមកវះមិនទាន់គ្រប់ខែផងសោយធំហើយផ្លែឈើចង់បានឲ្យឆាប់ទុំលេងផុតទៅគេដាប់ទៅបេះគ្នាមកបន្ទុំចប់បាត់ទៅហើយញោមអើយស្វាយមិនទាន់ដល់អាយុត្រូវបេះបេះយកមកបន្ទុំខូចអាទាំងអស់ហ្នឹងបើដូច្នេះរបស់ណាដែលវាមិនទាន់ឲ្យផលរងចាំវាឲ្យផលទៅបើដូចទឹកពីងអញ្ចឹងណាទឹកពីងយើងនៅកន្លះពីងឡើយចាក់មកតប្រងឲ្យពេញឲ្យចុះឃើញគេណាដតីគេធ្វើបន់ព្រៀមបានព្រៀមមកចុះកណាធ្វើបន់មកកណោអត់ទាន់បានព្រៀមអញ្ចឹងជំនាន់ព្រះឃើញគេធ្វើបន់ព្រៀមបានព្រៀមឬលោកទេសនាឲ្យចុះកណាធ្វើបន់មកជាតិឲ្យមិនទាន់ឃើញបានញោមឲ្យសម័យព្រះទឹកគេចិត្តពេញពីងនៅសល់មកតទៀតហ្នឹងគេថែមទៅមកតពេញទៅមកហើយឥឡូវទឹកយើងនៅកន្លះពីងឡើយហ្នឹងចាក់មកធុកមិនទាន់ពេញផងអញ្ចឹងចេះចាក់ថែមទៀតសិនទៅវាមិនទាន់កូនមិនទាន់គ្រប់ខែក៏មកវះយកមកអីផ្លែឈើមិនទាន់ដល់ខែវាត្រូវទុំក៏មកបេះដែរវានាំខូចអញ្ចឹងណាញោមហើយបើសិនជាយើងមិនធ្វើល្អទេអ្នកដែលរងទុក្ខទោសកម្មពៀហ្នឹងក៏នៅតែគិតមិនផុតពីកម្មដែរនិយាយជាក់ស្ដែងមិនគិតថាពីសម័យព្រះទេសម័យឥឡូវមានមួយដែរនិយាយមើលក៏ថាអញមិនទៅកឋិននេះខ្លះអាយុខ្លីព្រោះគេថាអ្នកទៅកឋិនអាយុខ្លីហើយដល់គាត់ស្ដាប់ក្បួនទំនាយគាត់ក៏ថាគាត់ថ្ងៃហ្នឹងរាសីធ្លាក់ចឹងគាត់អត់ហ៊ានទៅកឋិនទេតែទៅខ្លាចស្លាប់អាយុខ្លីគាត់អត់ទៅគាត់នៅផ្ទះគាត់ដាក់បើអ៊ីដេកនៅផ្ទះអត់ហ៊ានចេញទៅណាស្រាប់តែឡានដាច់ជាកោតញោមបុកទំលាញជាងផ្ទះគាត់មកកាន់និយាយនឹងស្លាប់ហើយតែទីទៅល្ងាចឡើងគេមកពីកឋិនគេរស់ទាំងអស់ឯងនៅផ្ទះស្លាប់ទៅវិញញោមហ្នឹងណាអាកិច្ចអាកិច្ចចង់រត់ពីសេចក្តីស្លាប់គាត់វានៅជួបប្រទេសដែរអញ្ចឹងសេចក្តីប្រាថ្នាយើងធ្វើបុណ្យចង់បានសុខបើសិនជាវាមិនបានសុខដោយសេចក្តីប្រាថ្នាក៏កុំតូចចិត្តដែរពីព្រោះអាការដែលចង់នឹងវាធ្វើឲ្យចិត្តយើងនឹងប្រាថ្នាចង់ដល់ទៅពេលវាអត់បានដូចចិត្តវាកើតទុកហើយបើដូច្នេះរបស់ដែលយើងត្រូវទទួលធ្វើបុណ្យទៅវាមុខតែនឹងបានបុណ្យប៉ុន្តែសេចក្តីប្រាថ្នាចង់បានសុខខ្លះមិនទាន់បានសុខមកពីផលបាបវាឲ្យផលមិនទាន់អស់រួចតែអស់បាបទៅលើក្រោយទទួលសត្វតបុណ្យហើយប្រគុណម្ចាស់ខ្ញុំកណាឆ្លើយបានប៉ុណ្ណេះស្លេះបានប៉ុណ្ណឹងមិនដឹងពេញប្រតីឬអត់ដូចពេញក៏យកចុះបើមិនពេញទេអរតនីប្រគុណម្ចាស់សំដែងតថែសាធុសាធុបណ្ដានឹង
ស្ដាប់ទៅយាយយាយដូចជាជក់ចិត្តដិតអារម្មណ៍ណាហើយខំប្រឹងមើលមាត់លោកនឹងគឺថាមិនហ៊ានដាក់ភ្នែកទេអាត្មាឃើញរុយវាទុំច្មោះញោមយកឲ្យហ៊ានបោះវល់តែជក់មើលលោកមាត់លោកប៉ាច់ប៉ាច់ប៉ាច់ទៅដូចគេច្រាំប្រហុកចឹងណាញាប់ដៃទៅប្រឹងមើលទៅលោករុយទៅទុំច្មោះនោះភ្លេចមើលអារុយទុំច្មោះខ្លួនឯងបាញ់មិញនេះអវសោលោកសួរថាបាបនឹងវាមានអាណត្តិវាមកគ្រប់គ្រងលោកសំដែងតែអញ្ចឹងណាថាមកពីយើងធ្វើបុណ្យហើយវាមិនបានសេចក្តីសុខមកពីបាបនឹងវាមានអាណត្តិវាកំពុងតឡើងមកគ្រប់គ្រងយើងហើយចង់សួរថាអាណត្តិរបស់បាបនឹងវាដូចអាណត្តិរដ្ឋសភា5ឆ្នាំម្ដងតែឬក៏វាប្រមាណឆ្នាំអវសោសូមឆ្លើយពីខុសគ្នាប្រគុណម្ចាស់អាបាបណាតិចអាណត្តិវាខ្លីអាបាបណាវែងអាណត្តិវាវែងហើយយើងមើលដូចនាងកុជតារាដូចនាងនិយាយពីនាងរោហេណីញោមកើតស្រែងពេញខ្លួននោះពេចនាងជាតិនឹងខំធ្វើបុណ្យណាប៉ុន្តែនាងកើតស្រែងពេញខ្លួនហើយដល់ប្រពុតសំដែងប្រាប់ថានាងកើតស្រែងដឹងមកពីអីដែរស្រែងណាបើកើតដោយរោគដាក់ឆ្នាំទៅជាបើកើតដោយកម្មទាជាខាងលើកើតខាងក្រោមដាក់អាសិមាលុស្យងអាសិមារោឆាន់ដល់បកទៅស្បែកកើតវិញដែរអញ្ចឹងអ្នកចង់ឲ្យជាតើទៅបោះសំរាមវត្តបោះសំរាមសាធារណៈបានដាក់ទៅជាដល់តែនាងនឹងខំធ្វើការបោសសម្អាតទៅវិជាជាស្រែងខ្លះប៉ុន្តែវាមិនទាន់អស់វានៅសល់ម្ដុំដល់ថ្ងៃបន់ឆ្លងសាលាបោះខ្លួនវាអៀនពេកខ្លួនឯងកំមកើតស្រែងលោកទេទេទៅអញមិននៅទេរត់ទៅពួននេះក្រោយពីណាទៅហើយក៏មិនមកដែរមកមិនលោកសឹកតែកំឡោះហើយលោកកំឡោះជំនាន់នោះសង្ហាសង្ហាណាស់មិនមែនកត្រេកកត្រាដោយអាត្មាអញ្ចឹងអីហើយអញ្ចឹងនាងកំមអត់ហ៊ានចេញមកប្រពុតទៅយាងហៅផ្ទាល់ណាថានាងមិនបានជានាងមិនមកនាងចង់ដឹងណាស់លោករោគស្រែងរបស់នាងកើតដោយសារអីនាងថាអត់ដឹងផងនាងពីមុនមកណានាងកើតជាអគ្គមហេសីស្ដេចឃើញស្ដេចទៅស្និទ្ធស្នាលជាមួយស្រីស្នំនោះនាងជាណែនគេយកខ្ញែទៅដាក់ឲ្យគេលំនោហើយចឹងលៀបប្រឡងដាក់លើក្រែគេដល់ចឹងគេលំនោទៅគេរត់មកដេកលើក្រែលំនោថែមទៀតណែនាងធ្វើអំពើបាបនឹង500ឈៀតមកឲ្យកើតឡើងកើតស្រែងរហូតចឹងអាណត្តិបាបខ្លះដល់500ជាតិដូចនាងកជុតរាឃើញលោកបិណ្ឌលោកខ្នងកមទៅត្រូនត្រូនត្រកត្រកអោបបាបពីមុខខ្នងកមពីក្រោយទៅនាងខំធ្វើតម្រាប់តាមឲ្យគេសោចចុះដល់ឲ្យគេសោចទៅមានអីជាប់កម្មពីដូចខ្មែរយើងថាអូនណាយក៏មើលងាយបងបញ្ញត្តិពីឆ្លងវាម្ដងម្នាក់ឲ្យមែនកើតមកខ្នងកម500ជាតិខ្ញុំមើលឃើញណាអានឹងមកពីអីមកពីខ្លួនឯងនឹងឯងធ្លាប់ធ្វើអំពើបាបនឹងអញ្ចឹងបាបខ្លះអាណត្តិ500ជាតិបាបខ្លះវែងឆ្ងាយជាងនឹងទៀតហើយបាបខ្លះខ្លីៗល្មមអញ្ចឹងទៅវាអត់ទៀងទេអាស្រ័យបាបតិចបាបច្រើនបាបធ្ងន់បាបស្រាលប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុសាធុសួរមិនតល់មែនណាញោមសួរតល់ទេតែសួរដល់តល់ថ្ងៃហ្នឹងអត់ឈប់លោកថានាងនាងអីមិននាងរោហេណីអញ្ចឹងណានាងរោហេណីហ្នឹងគឺថាស្រែងកាត់ស្រែងនឹងដោយសារតែបាបកម្មរបស់នាងបានធ្វើមកនឹងហើយដល់ពេលអាស្រែងនៃការដោយកម្មពៀននឹងដាក់ឆ្នាំវាមិនជាដាក់ឲ្យលើទៅកើតអាក្រោមជាឲ្យលើទៅនៅអាក្រោមញ៉ែអីកណាលោកថាទៅមកទៅមកវាសល់មកដុំមិនហ៊ានមកលោកសិតកំឡោះឲ្យឯងវាកំមជួអាស្រែងសល់មកដុំសល់ត្រង់ណាវាសល់សុំឆ្លើយបាទដែរហ្នឹងបើមុខគុនម្ចាស់បើវានៅក្លុកកលៀតអាចមកបានព្រោះយើងវាអាចបិទបាំងបានសម្ដីញោមដែរអាត្មាដែរ
តាមពិតអាត្មានិយាយត្រង់ជួនកាលអារបស់ណាកលុកកលិតយើងអាចទ្រាំបានប៉ុន្តែបើគេអ្នកចេះមើលមុខគេមើលដឹងថាមនុស្សនឹងមានបញ្ហាអាត្មាចំណាំមើលយាយគាត់នឹងអង្គុយមុខហ្នឹងដល់ពេលគាត់ងុយសម្រាមគាត់ស្ងាបគាត់ហ៊ានហាមាត់ខាងលោកឃើញអត់ហ៊ានហាមាត់ទេគាត់ស្ងាប់គាត់ខំទប់មាត់ទៅគាត់ដកគាត់អាស្មារតីគេហៅស្ងាប់ស្ដាយថ្មីអញ្ចឹងព្រោះតែហាមាត់លោកឃើញប៉ុន្តែដល់ពីអ្នកដែលគេចេះមើលមួយទៀតមានកម្មវិធីបន់ភូមិអញ្ចឹងហើយគេមុនលោកមកហ្នឹងញោមប្រយ័ត្នផងណាយើងប្រសក់ស្រុកភូមិយើងដឹងថាកន្លែងណាមានប្រគុណកន្លែងណាមានបន្ទប់ទឹកហើយតែដល់ទៅលោករៀងកំឡោះដោយអាត្មាដោយអីចេះផងដល់ឆ្នាំទៅពេលអាយើងឆានទឹកវាឆានបានប្រគេនទឹកប្រគេនបានចុះអាចេញវិញនោះមិនវិញជើងកាំងនេះទៅទៅនោះមនុស្សទៅទៅនោះមនុស្សបលហើយអង្គុយតែទ្រាំព្រោះតែទ្រាំយូរមុខរៀងផ្លែកតែចេះជូអែមជាលួចមើលកន្លងមានបន្ទប់ទឹកអាហ្នឹងប្រយ័ត្នដែរចឹងបានមានបនធំចឹងជួនកាលបានបនខ្លាំងនៅតែហ្នឹងណែបរោះម្នាក់កើតជាមហាសិទ្ធិណាញោមគាត់ឃើញលោកមកបនមុខលោកជួអែមលោកហ្នឹងប្រំមានលវលតែរយណាមបានតាហ្នឹងគាត់ដោះអាដេញកណាត់របស់គាត់ណាគាត់វាយជីកដីពឹកគាត់យកកណាត់គាត់មករុំជុំវិញហ្នឹងហើយមានប្រឡងចូលគាត់ថាដីគុណមុនចូលទៅលោកមុនចូលទៅស្រួលល្មមបែរទៅណាទៅបានដែរតែអានេះសងតែប៉ុណ្ណឹងតាហ្នឹងបានកើតជាមហាសិទ្ធិអាហ្នឹងគេមើលមុខហើយអាត្មាជួនកាលនិយាយដោយត្រង់ទៅថ្ងៃណាមួយសំឡោចខំជើងពេលដល់កំពុងទេសទៅឥឡូវលុកខ្វែកកាយនេះមិនដឹងអត់កើតទៅចេះអង្គុយត្រង់ដូចធ្វើអាកម្មកិរិយានេះស្ពុនជើងអញ្ចឹងណាញោមហើយស្ពុនជើងទៅប្រសំឡោចខំជើងវាមានអញ្ចឹងដែរអញ្ចឹងនិយាយតាបើសិនជាយើងកើតស្រែងកើតលមាស់អីនៅក្នុងក្លុកក្លៀតបាត់បាំងបានវាអត់អីទេប៉ុន្តែអាខ្មាស់អៀនហ្នឹងប្រគុណម្ចាស់នាងរស់ហើយនៃកើតនៅនឹងមុខបានមិនហ៊ានចេញមកសំជ្រាវសាធុកណាចេះឆ្ងល់គុំប្រកាន់ណាញោមមនុស្សនេះត្រង់ញោមតែឆ្ងល់សួរហ្មងអីមិនថាសួរឲ្យអវសោលោកខំបឹងកកាយមកជាប់គុកអីអត់ទេបានបើឆ្ងល់ហើយយើងជួបហើយទុកត្រៃណាញោមសួរហើយត្មងទុកស្អែកអីក៏លោយាយក៏ចង់ដឹងដែរថាខណៈឲ្យឡើងសួរជំនួសឯងផងបានវិញតើកើតដោយណាម្ដុំនាងមកបានណាញោមដឹងដែរណាហេចង់ដឹងដែរហ្នឹងហ่ะអញ្ចឹងញោមបាញ់មិញញោមស្ដាប់ព្រះអនុធេលោកឲ្យរៀនមើលមុខតែកាលណាមើលមុខលោករៀងជូអែមជូលអែមអានឹងគឺប្រកាសជាមានកាតអីម្យ៉ាងណាសួរលោកមានតាម្នាក់គាត់ឃើញនាងម្នាក់ជីកឡានទៀតធ្វើអេសអុញអេសអុញអេលកលអេលអូលគាត់ប្រាប់ថាខ្មួយឯងកាតអីហ្នឹងនាងអត់ហ៊ានប្រាប់ទេថាបើខ្មួយឯងរៀងឈឺក្បាលចុកពោះអីខ្មួយឯងយកអាប្រយនេះហ្នឹងក្បាលច្រមុះទៅបាត់ហើយនាងក៏តោងបានអាប្រយបាវអានេះម្បោះដែលក្តឹកឡានហ្នឹងយកមកត្បាល់ច្រមុះមែនត្បាល់ច្រមុះភេទភូសពេញឡានទាំងអស់មមហើយហ្នឹងអនុធេមិញចង់ថាអញ្ចឹងចង់ថាឲ្យមើលមុខហើយឥឡូវនេះខ្ញុំគណានឹងសួរជាបន្តទៅទៀតព្រោះយើងទើបតែបានប្រមាណនាទីទេមិនដល់1ម៉ោងទេខ្ញុំមិនណាចង់សួរអំពីរឿងថាការខំប្រឹងប្រែងរបស់សម័យម្ចាស់ទៀនមានឧបាសកគង់សិបជាដើមហើយនឹងបងប្អូនរបស់គាត់តាមខ្ញុំកណាស្គាល់គាត់ពីយូរមកហើយតកូលនេះគឺតកូលអ្នកបុណ្យដូចជាតកូលធម្មិកាបាសកអញ្ចឹងដែរតកូលរបស់លោកតាគង់សិបនេះគឺ
ទាំងកូនទាំងប្អូនទាំងចៅរបស់គាត់ហ្នឹងគឺថាតាំងតែពីលោកតាគង់សិនលោកយាយអាប់មកគឺធ្វើតែបន់ខ្ញុំមិនណាស្គាល់តកូលឹងញ៉ែអញ្ចឹងខ្ញុំកូនណាចង់និយាយអំពីរឿងទ្របបន្តិចនេះណាក្នុងវិធីនៃការចាយវាយទ្របយើងបានដឹងហើយអវសោលោកបានសម្ដែងពីមុនមកហើយហើយក្នុងវិធីនៃការស្វែងរកទ្របមកក៏អវសោលោកបានសម្ដែងហើយអញ្ចឹងខ្ញុំកូនណាចង់សួរអំពីរឿងទ្របនេះបើយើងចែកយើងវាយទៅមានប៉ុន្មានយ៉ាងអវសោសូមវិសាចនាទ្របមាន2អវិញ្ញាណកៈទ្របនិងអវិញ្ញាណកៈទ្របទ្របដែលមានវិញ្ញាណគោក្របីតម្រៃសេះមនុស្សអីហ្នឹងហើយអវិញ្ញាណកៈទ្របទ្របដែលអត់វិញ្ញាណដូចជាមាសពេជ្រកែវកងរបស់ដែលយើងមានជាដីជាធ្លីស្រែចម្ការអីហ្នឹងណាប្រគុណម្ចាស់សូមជ្រាបគាត់ថាសាធុសាធុអញ្ចឹងទ្របទាំងពីរហ្នឹងខ្ញុំកូនណាចង់សួរថាទ្របទាំងពីរហ្នឹងបើសិនជាយើងស្លាប់ទៅអាចលីសែងយកទៅបានដែរអត់អវសោសូមឆ្លើយមិនដែលស្លាប់ដែរបើសិនជាចង់លីដល់សាកមើលបើស្លាប់ទៅលីសាកមើលណាបើតាមមើលលីយ៉ាងម៉េចតែខ្លួនឯងដើរទៅទីពិឆាមិនរួចផងគេសែងទៅនោះគេហែទៅនោះហើយទៅរូនលីទ្របឯណាបានអត់ទេប្រគុណម្ចាស់ហើយបុរាណគេថាបុគ្គលពួកខ្លះគេប្របួលលះឲ្យទៅធ្វើបុណ្យថាទៅមិនកើតទេព្រោះជាប់ការងារកំពុងធ្វើបុណ្យហ្នឹងឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែថារវល់ទៀតទៅបុគ្គលពួកនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មាននេះខុសសោះមិនស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រុកមិនគិតស្វែងរកទានសារភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនេះឯងកុំទុកដល់ស្អែកត្រូវគិតឲ្យវែងថាការស្លាប់នេះឯងមិនទៀងទាណាបើលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារទ្រព្យសម្បត្តិប្រពន្ធកូនឯណាមកជួយបានទៅតែខ្លួនប្រកូនណាយទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយតែប៉ុណ្្នឹងឯងសុំជ្រាបសាធុសាធុគូណាយាយព្រោះថងឡាយធ្វើមុខធ្វើមាត់ហ្នឹងយាយហ្នឹងមើលមុខយូរទៅដូចអ៊ូខុងហ្នឹងញាក់អញ្ចើមផងធ្វើមាត់ផងអីលោកគ្រូនេះប្រហែលពីដើមស្លប់លោកតែយ៉ាំតែមើលថ្ងៃណាមិនម៉េចគឺកឋិនឆ្នាំក្រោយគឺខ្ចីជួលកក់ទៅឲ្យមិនលោកតែយ៉ាំម្ដងយាយយាយខំប្រឹងចេះតែមើលឲ្យបើស្ដាប់មិនស្ដាប់គឺខំប្រឹងផ្ទៀងហ្មងអាស្ដាប់ស្មឹងហើយទៀងអត់ដកដង្ហើមហ្នឹងដូចដកកតាមលោកលោកសំដាយលោកដកកនិយាយនិយាយដកមកដែរគេចង់ទល់គ្នាទៅហើយហ្នឹងហ่ะឥឡូវនេះខ្ញុំកូនាបានស្ដាប់ការបរិយាយមិញពីរោះណាទៀតពីរោះត្រង់ថាពេលដែលស្លាប់ទៅមិនក៏មិនប្រកែកថាខ្ញុំរវល់ញ៉ៃអូមមិនព្រមប្រកែកតវ៉ាជាមួយម៉ាច់ចុកថាខ្ញុំរវល់ណាស្លាប់មិនបានទេតែអញរវល់អញព្រមទៅទេណែអញ្ចឹងខ្ញុំមិនណាចង់រួមវិធីមួយយ៉ាងរួមវិធីមួយយ៉ាងថាឥឡូវដូចជាឧបាសកគង់សិបអីមួយបងប្អូនកូនក្មួយរបស់គាត់ឯងគាត់មានទ្រព្យសម្បត្តិហ្នឹងច្រើនណាស់ដីផ្លូវអីគឺចំណាយលុយចាក់ដីផ្លូវចូលមកផ្ទះហ្នឹងណាហើយលុយកាក់ទ្រព្យសម្បត្តិហ្នឹងច្រើនយ៉ាងហ្នឹងតើមានវិធីណាដើម្បី
ពេលដែលស្លាប់ទៅយកទ្រព្យសម្បត្តិហ្នឹងទៅបានជាមួយខ្លះអវសោមានវិធីជួយប្រាប់យកទៅបនផងសូមនិមន្តមានកណាមានវិធីទី1យកមកប្រើអញ្ចេះសិនទ្រព្យឲ្យទលាយជាងនឹងបន្តិចទី1យកទ្រព្យនឹងសងបំណុលចាស់អាហ្នឹងទាំងនិយាយពីទូទៅណាញោមទ្រព្យសម្បត្តិដែលមានហើយណាទី1យកទៅសងបំណុលចាស់ទី2យកទ្រព្យនឹងទៅបុលបំណុលថ្មីទី3យកទ្រព្យនឹងយកទៅបោះក្នុងជ្រោះហើយទី4គឺយកទៅកប់ទុកក្នុងដីនេះឯងអស់ហលីងសូមជ្រាបសាទរមិនតន់ជ្រាបទេទី1គឺយកទៅសងបំណុលថ្មីសងបំណុលចាស់មើលបំណុលចាស់ស្អីគេអវសោញោមធ្លាប់មានជាពាក់បំណុលណាពីមុនដែរអត់ទេមើលអវសោសូមឆ្លើយហើយលោកនៅចិត្តញោមសឹកដឹងថាញោមសឹកក៏នៅពេញចិត្តគ្នាដឹងថាគាត់ជាពាក់បំណុលចាស់តើសងយ៉ាងម៉េចកណាអូអត់ដឹងបំណុលចាស់តែមិនដឹងយ៉ាប់ហ្នឹងប្រគុនម្ចាស់កណាសុំសួរមកសនុអត់អីទេកណាស្ងល់បន្តិចចាស់តាតាគាត់សួរកណាដែរទេມັນជាធោះអាចជ្រើជ្រះហើយទេគាត់សួរលោកសួរកណាហ្នឹងកណាឡើងស្ពឹកមុខដែរឥឡូវយកមកសួរដឹកគុនដែរហើយសួរថាណែដឹកគុនដឹកគុនមនុស្សឲ្យមន់ខុសគ្នាម៉េចសួរប៉ណ្ណាដឹកគុនមន់ឆ្លើយមនុស្សឲ្យមន់ចេះខុសគ្នាយ៉ាងម៉េចសំណួរអញ្ចឹងយំមកសួរដែរមន់នេះណាវាដើរទៅតាមបាយស៊ីញោមទៅគ្មានរួមឃើញទេសំណួរប៉ុណ្ណឹងរួមដល់ឃើញចេះសួរថាមនុស្សឲ្យមន់ខុសគ្នាមនុស្សនៅលើក្បាលដែលដោះសេវិញខាងហើយមនុស្សមានចំពុះវិញខាងអញ្ចឹងហើយមនុស្សមានស្លាប់ពីណាទៅផ្ទះដូចមន់វាខុសគ្នាហើយដល់មនុស្សមានក្បတ်នៅជើងអាមន់មានក្បတ်នៅជើងខ្នាយវាកាន់រាប់ប៉ុណ្្នឹងខុសគ្នាស្លាប់បាត់ហើយអវសោនុទេកុំសួរសនួរអញ្ចឹងមិនខ្មាស់គេកណាអរប្រគុណណាស់ចម្លើយនេះត្រឹមត្រូវពិតជាមហាត្រឹមត្រូវកណាឆ្លោយអញ្ចឹងដែរប៉ុន្តែมันដល់វែងដល់ម្លឹងទេមកពីកណាឆ្លោយខ្វះក៏មិនដឹងណាកណាថាមន់មានចិពុះមនុស្សមានមាត់មន់មានស្លាប់មនុស្សមានដៃមន់មានខ្នាយមនុស្សអត់មានវាខុសគ្នាអញ្ចឹងហើយតានោះគាត់ថាដឹកគុណខ្ញុំកណាមិនចង់បានចម្លោយនឹងឯងដឹកគុណចាំមើលណាមនុស្សឲ្យមន់ខុសគ្នាអញ្ចេះមនុស្សណាណែមន់ណាបបាក់សំណុកបបិនណាក៏ដោយវាមិនដែលយកកូនទៅផ្ញើយាយវាទេឬឯមនុស្សយើងឲ្យតែប្របាក់ផ្លែយកកូនទៅផ្ញើយាយផ្លែស្នេហ៍មន់ផងកណ្ដឹងណាអនុមោទនេះអេអញ្ចឹងយើងណាញោមជាពាក់បំណុលមេដាបីដារកអត់ឃើញទេណាយើងគិតមើលស្រូវទុំក្រហមកញ្ញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែពីណាទៅជ្រោតឥឡូវឯងទៅរោងចាក់បើមិនទៅបានអង្គណាច្រកឆ្នាំប៉ុន្តែបើឯងទៅពីណាមើលកូនបើអញ្ចឹងត្រូវទៅយកកូនទៅផ្ញើម៉ែទំរំរស់រៀងមានជីវិតប៉ុណ្ណេះម៉ែឪគាត់ចិញ្ចឹមបីបាច់បីបងធ្នំរសាការពារកូនច្រើនណាស់ហើយអញ្ចឹងយើងគិតថាឥឡូវយើងគិតថ្លៃអារឿងថារស់នៅក្នុងជាបុត្រជនជាមួយគ្នានេះបើសិនជាមិនពឹងពាក់គ្នាអញ្ចឹងវាមិនកើតបើម៉ែឪមិនជួយកូនទេកូនក៏វាពិបាកដែរប៉ុន្តែកូនត្រូវដឹងថាបើម៉ែឪស្ម័គ្រចិត្តមកជួយការងារយើងយើងអត់ប្រើនឹងយើងអត់បាបទេប៉ុន្តែបើយើងមានចេតនាទៅប្រើគាត់តម្រងអានឹងយើងបច្ចុប្បន្នមកជួបអានទៀត
អានឹងឲ្យហៅកំណល់ចាស់ជាពេលអាម៉េចកាលពីក្មេងមកថ្លៃបាយថ្លៃទឹកថ្លៃនំថ្លៃចំណីសម្លៀកបំពាក់តើយើងហូបបាយម៉ែអស់ប្រមាណចានហើយតើយើងស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លែហើយតើយើងនឹងលាបថ្នាំម៉ែអស់ប្រមាណបានជាក្នុងពិធីធ្វើបុណ្យចម្រើនបជនធ្វើបុណ្យកតញ្ញូគេភាកច្រើនគេឲ្យកូនចៅស្រោចទឹកម៉ែឪយករឿងទឹកមួយមកកឹកគូកាលនៅពីក្មេងម៉ែងូតទឹកឲ្យយើងមួយថ្ងៃប្រមាណដងម្នាក់ថ្ងៃណាបាញ់យើងញឹកហើយងូតឯង4ដងហើយម៉ែដោះកែលឲ្យយើងប្រមាណដងរាប់មិនឈ្នះឲ្យចុះម៉ែដោះឲ្យកន្លែងណាខ្លះថាតាណាក៏គេដោះដែរគេស្គាល់អស់ហើយមកខ្លួនហ្នឹងហ៎ហើយម៉ែបោខាងឲ្យប្រមាណដងម្នាក់ថារាប់ផ្លេចចុះមួយឆ្នាំប្រមាណដងចុះ2ឆ្នាំប្រមាណដងចុះតម្រាំយើងចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកដោះកែលឲ្យយើងប្រមាណដងម្នាក់ហើយថារាប់មិនឈ្នះពុកប្រមាថា2000ដងចុះហើយចុះយើងវិញដោះកែលម៉ែបាន2000ដងហើយនៅដោះកែលឪបាន2000ដងស្មើគ្នាហើយឯនៅតលយូបានស្មើដូច្នេះគ្រាន់តែងូតទឹកមួយមុខហ្នឹងវាចាញ់ដាច់បាត់ហើយតំណឹងហើយគេហៅថាជាពាក្យកំណល់បានជាលោកសំដែងថាអាយ៉ាងខោកាយោរូបិយចាតុមហាពុទ្ធិកោមេតាបេតិកសម្ពវោអតនៈកម្មាសអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីនេះដែលមានវិវឌ្ឍនាការធំឡើងចម្រើនឡើងជាលំដាប់ប្រពន្ធនេះដោយសារអីដោយសារមហាភូតរូបរបស់ម្ដាយឪពុកដោយសារទឹកដោះម្ដាយថ្លៃដោយសារបាយទឹកនំចំណីត្រីសាច់ដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាទើបកូននឹងអាចរស់រានមានជីវិតមកបានមិនមែនការឡើងរស់ដោយឯងទេស្រុកក្របសពតប់យ៉ាងលំបាកវេទនាកំព្រាកំសត់ព្រាត់ប្រាស់ពោកូន3កូនទឹកភ្នែកស្រក់លើទ្រូងកូនបាយមួយម៉ាត់ក៏សុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតែកូនបានរស់នឹកឃើញគ្រាកំសត់ដៃម៉ែក៏ធ្លាប់ជាងរឹងឲ្យកូនជើងម៉ែក៏ជាបង្គន់ឲ្យកូនកំពុងតែឆ្ងាញ់ពហូតលក់ទឹកគ្រឿងយ៉ាងណាក៏ដោយកូនបាញ់ប្រាច់អត់ខ្ពើមទេដាក់កូនម្ដុំហូបលក់ឲ្យហើយចាំទៅលៀងក្រោយប៉ិនបើយកកូនមកវាយវងជាមួយម៉ែឥឡូវនេះម៉ែបាញ់ប្រាច់ទៅលែងដឹងខ្លួនចោលចានអស់មិនទៅលៀងផងណាបើដូច្នេះហើយម៉ែឪតស៊ូសក់បែបយ៉ាងទាំងអស់សំបីតសក់របស់គាត់ក៏ទាញមកធ្វើមនុស្សក្របឲ្យកូនដែរនៅពេលស្រុកក្រសក់តប់យ៉ាងលំបាកវេទនានោះតើយើងឃើញគាត់ធ្វើអំពើអីខ្លះញោមឲ្យអ្នកខ្លះទៅរស់ស៊ីប្រទេសទី1ប្រទេសទី2យកជីវិតទៅប្រថុយឧបសគ្គគ្រោះថ្នាក់ដើម្បីបានលុយកាក់ចិញ្ចឹមកូនអ្នកខ្លះទៅរកទៅរៀនទន្ទ្រានក្នុងព្រៃប្រថុយជីវិតនិងឧបសគ្គសត្វកាតដើម្បីយកលុយមកចិញ្ចឹមកូនអ្នកខ្លះទៅក្នុងថ្មអ្នកខ្លះទៅក្នុងទឹកជលសាយកជីវិតទៅប្រថុយនិងឧបសគ្គគ្រោះថ្នាក់ក្ពើឆ្លាមកអត់ខ្លាចស្លាប់ឲ្យតែបានលុយចិញ្ចឹមកូនឃើញទេអ្នកខ្លះទៀតទៅស៊ីឈ្នួលជួលបំរើគេជេរគេស្ដីគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតែត្រប់ឲ្យគេប្រើឲ្យតែបានលុយកាក់មកចិញ្ចឹមកូនម៉ែឪសុខចិត្តតែទាំងអស់តស៊ូពេលយកពេលប្រលប់កូនឈឺងឹតប្រពីងប្រពើមកលឹមប្របិចប្របាច់ផ្លូវសិតតផកសិតតលបាប់យកកូនយំខ្លាំងម៉ែយំតាមឪយំតាមដេកមិនលក់ទៅតាមដាក់ពេតដាក់ម៉ងវគេទាំងយកឲ្យតែព្យាបាលកូនខ្ញុំមកជាទោះបីលក់ដីលក់ធ្លីទោះបីលក់មាករស់ពេចឬក៏ខ្ញុំមកធ្វើការបម្រើក៏សុខចិត្តដែរដើម្បីកូនរួមមហាបលិកម្មដ៏ធំធេងនេះតម្រង់ឲ្យកូនបានរៀនសូត្របានស្លៀកពាក់រៀបចំឲ្យមានគូសករបែងចែកទ្រព្យសម្បត្តិឲ្យហើយនៅតែតាមជួយថែអាសាការពារយើងមានមុខរបរការងាររហូតមកដល់ពេលនេះគិតទៅពិតជាដោយសារមហាព្យាយាមមហាបលិកម្មដ៏ធំធេងរបស់មេត្តាបិតាប៉ុន្តែនឹកឃើញគ្រាកំសត់ញោមនៅពេលខ្លះម្ដាយបេះតគួនបេះតគៀតកាដាលដោពហុសដោជ្រក់ដោម៉ាំស្រុកមួយស្រុកពីរដោអង្គបានមកដើម្បីចិញ្ចឹមទំនុកបំរុងកូនខានទៅបន់ខានទៅសិលខានទៅទៀនខ្លួនឯងហ៊ានធ្វើអំពើអាក្រក់ដើម្បីកូនក៏មានដែរ
នៅពេលខ្វះខាតមែនទែនម៉ែខ្លះរស់ស៊ីមានកេងមានកឹបមានលឹកមានខុងវាយប្រដកគួតកំប៉ុងកតោងពលើភ្នែកជីងពូគេកុហកគេម្បាក់គេមកកាក់មកចាប់មកសេនដើម្បីយកលុយមកចិញ្ចឹមកូនរូបប្រែតអីនៅម្ដងសិនឲ្យតកូនអញជាញោមមើលឃើញដែរហើយដើរតាមផ្លូវជាការគេស្រួលស្រួលឃើញផ្លែឈើគេល្អក្តិចម៉ាត់ដាក់កប៉ាល់ទុកផ្ញើកូនទៀតហើយមកបនគេស្រួលស្រួលជួយរៀបនំណែកចែកអំពៅត្រាវតំឡងដងស្លាមស្រួលសល់មួយដាក់កប៉ាល់ទុកផ្ញើកូនទៀតស្រួលស្រួលវាយវងជាមួយគេបាយមកវងបង្អែមមានតែម្ចាស់គេមិនតន់ហូបផងឯងវិចខ្ចប់វិចខ្ចប់ពីក្តិចខ្ញុំមើលរាល់វិចខ្ចប់ពីខ្ចប់ទៅតាមពីផងអត់ខ្វល់ឲ្យតែបានដល់កូនអត់ខ្វល់ជូនកាលទៅញោមឲ្យបានអាត្មាលើកឡើងថាទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញអាដាលមកពីអីមកពីរឿងកូនណានឹងអណិតអសូរកូនហើយបើបនតាមស្រុកស្រែខ្លះទៀតនឹងញោមឲ្យមកដល់កបគេឆ្ងាញ់នឹកព្រួយដល់កូននៃផ្ទះអភិដាមិនសូវសបោថងនោះបច្ចេម្ចានតាមផ្លូវក្រយទៅឲ្យកូនវាផ្លិចយកចានមកសងគេវិញទៅលងៃណេះអត់ចង់បានអីទេចានមួយនឹងនោះប៉ុន្តែវារំលងថ្ងៃយូរពេកខ្មាស់គេខ្ជិលយកទៅសងស៊ីដាច់ប្រោយនោះអញ្ចឹងបានជាបនហើយរាប់ទៅច្រើនបាក់ចានដូច្នេះម៉ែឪហ៊ានតស៊ូសក់បែកយ៉ាងទាំងអស់ទម្រាំយើងរស់រៀនមានជីវិតថ្ងៃហ្នឹងហើយជួនកាលកូនបាក់ដៃបាក់ជើងគេថាអើអាសត្វនេះបុកជាមួយអាសត្វនោះជាអើនរុប្រែតនៅម្ដុំសិនឲ្យតកូនអញជាអញ្ចឹងណាអាក្អែកខ្ទួយណាបាក់ថ្មិញមិនក៏ដោយមកវាក្បែរកូនអញវាយខ្ទេចទាំងអស់អញ្ចឹងម៉ែឪខានទៅបនខានទៅសល់ខានទៅទៀនខានអីសក់បែបយ៉ាងដើម្បីចិញ្ចឹមទំនុកបំរុងកូនយើងរស់រៀនមានជីវិតប៉ុណ្ណេះនឹងហើយជាពាក់កំណល់ចាស់បានលោកថាទ្រព្យសម្បត្តិបែងមកផ្នែកមកចិញ្ចឹមម៉ែឪបើគាត់នៅរស់កតោនេសាំងប្រេសាមីយើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសាំងក្រេសាមីថ្ងៃនេះគាត់មានកិច្ចរវល់នាំគ្នាបិទតូបបិទហាងផ្អាកការងារមកជួយគាត់សិនក៏លវាងសន្តបេសាមីពូចពងវងតកូលធ្លាប់ធ្វើល្អធ្វើតាំងពីផ្លូវថ្នល់ឲ្យគេដើរអ្នកស្រុកអ្នកភូមិគេឆ្លាញ់អត់ពីម៉ែពីឪទៅកូនចៅកាន់តាមទាយាជាប្រទេសបាជាមីខែរសាការពារទ្រព្យមរតករបស់គាត់ដែលចែកឲ្យកំឲ្យខ្ចាត់បាត់បង់ទៅនេះម៉ែឪនៅរស់ហើយម៉ែឪដែលស្លាប់ទៅនោះតេខណាំងអនុបតិសតិតេខណាំងអនុបតិសាមីយើងធ្វើបននេះអត់ទើបទៅឲ្យតែនេះគេហៅកូននឹងកូនល្អញោមមកទួលនេតិទាំង5នឹងរួមដោយគ្នានៅត្រឹម3ទី1គេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មកូនចៅចិញ្ចឹមជីវិតគាត់ពេលគាត់ចាស់ទី2ឯងអាយុវតនៈកិច្ចអាយុវតនៈកម្មធ្វើបុណ្យជូនគាត់ពេលគាត់នៅរស់ឧបមាដូចញោមសិតអញ្ចឹងទៅចុះគាត់នៅរស់អញ្ចឹងកូនចៅធ្វើបុណ្យចម្រើនបជនចម្រើនអាយុជូនគាត់ឲ្យគាត់បានស្លាប់ទាត់មាត់នៅចំហំពងកនៅឈរដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញសូរិយាទុនទេជ្រេទុនទៀបរៀបអស់ស្ដង់ពុតអលុតប្រសោសែងទៅហើយខ្លួនយើងកណ្ណធំក្មេងកណ្ណធំខ្ញុំកណ្ណចាស់ប្រកបណាស់មុខតែស្លាប់កុំចាំថ្ងៃក្រោយទាត់គាត់នៅចុងធ្វើបុណ្យនៅហូបកើតធ្វើបុណ្យទាន់ខែភ្លឺអញ្ចឹងបានល្អនេះម៉ែឪនៅរស់ហើយបើម៉ែឪស្លាប់ទៅតេខេណានុពទានកិច្ចតេខេណានុពទានកម្មឲ្យកូនចៅមកធ្វើបុណ្យតេខេណានុពទានទៅនឹងឲ្យគេហៅថាសងបំណុលចាស់ហើយបើយើងមិនសងទេជាពាក់ម៉ែជាពាក់ឪមួយជាន់ហើយមួយជាន់ទៀតនាំឲ្យកម្មពីប្រគុណម្ចាស់កម្មពីជាមួយម៉ែឪជាមួយកណ្ដាប្រាប់ណាកូនខ្លះកើតមកគេស្អាតមកពូចឯងមុខកញ្ញើកូនខ្លះកើតមកគេល្អមកពូចឯងភ្នែកវាអ្នកដែលមុខកញ្ញើនឹងមកពីកម្មពីជាមួយម៉ែឪស្ដីបដៅឯងធ្វើមុខកញ្ញើដាក់ម៉ែដាក់ឪអានឹងហើយដែលកម្មពីគេមកសបុកគេស្អាតអស់ឯងកញ្ញើតែឯងមុខដូចសបកខ្នោណាំងមុខដូចសបកក្រូចសោចហើយបើម៉ែឪស្ដីនិយាយបដៅយើងស្ដាប់គោរពអញ្ញមញ៉ែមអានឹងយើងកើតមកមុខស្រស់ស្អាតអញ្ចឹងទៅហើយអ្នកខ្លះម៉ែនិយាយស្ដីថាឯងខឹងធ្វើមាត់កវិតកវល់ដាក់ឲ្យគាត់កម្មពីកាលឡើងមាត់ចេះតែវិញ
ទៅស្រុកគេគេវល់ផ្ទះកភ្លៀងគេថាឌឺដាក់គេឌឺដាក់អញទៅវិញមួយខ្ញុំមានឌឺណាធ្វើមកវាដែរអីខ្ញុំវាចឹងស្រាប់អញអត់ដឹងពីកភ្លៀងបាទហើយជួនកាលទៅយើងធ្លាប់សម្លោះសម្លឹងម៉ែឪខ្ញុំកើតដាក់ភ្នែកវាដើរទៅលិចមើលទៅជើងដើរទៅត្បូងមើលទៅកើតបាញ់មាត់ងាប់ទាដកដើមទ្រពទៅងាប់ពីកូនម្ទេសអង្គុយតុបជាមួយគេឃើញសម្លឹងមីដុល្លារស៊ីគេទៀតឯតាណាទៅចង់វាថាអើកម្មពីឯងសម្លោះសម្លឹងម៉ែហើយសុំនឹងព្រើម៉ែឲ្យងូតទឹកព្រើម៉ែឲ្យដេកខោព្រើម៉ែឲ្យមើលកូនមើលចៅផងខ្លាចកម្មពីកើតជាខ្ញុំពង្រើគេឬក៏ជាគោកបីតម្រៃសេះជ្រូកមាន់ទាហើយចឹងទៅកើតជាខ្ញុំពង្រើគេរាប់លានសែនជាតិបានជាកូនចៅថ្ងៃហ្នឹងគេធ្វើបន់សុំខមាទោសគាត់រំលោះរំលៀងកម្មពីហ្នឹងអញ្ចឹងគ្រួសារនេះល្អហើយគេនាំគ្នាធ្វើបានធ្វើបន់ជូនម៉ែឲ្យគេចឹងគេរួចកម្មរួចពីទោះបីយើងសងគុណមិនរួចក៏ប៉ុន្តែវិផុតពីកុំឲ្យជាប់កម្មពីណាធ្លាប់ប្រើប្រាស់ម៉ែឲ្យយ៉ាងណាយ៉ាងណាឥឡូវយើងសងកំណត់ចាស់ហើយប៉ុន្តែវានៅគ្រួសារណាមិនទាន់ធ្វើគួរគិតដែរស្ដេចជាពាក់កំណត់ចាស់ដូចគ្នានេះសងកំណត់ចាស់គេធ្វើចឹងឯងសុំជ្រាបសាធុសាធុនឹងញោមមករោងបុណ្យនឹងមានពីណាសលឹងមីស៊ីកាទៀវឯងមានពីណាសលឹងទ្របតងប់មកទេហេដឹងទៀតដឹងថាទៅសលឹងឯទ្របទងប់មកទេកណាបើសិនជាអនុទេអង្គុយក្បែរមួយបាយមួយគ្នាមិនហ៊ានឲ្យចិត្តទេលេងតัวសលឹងមីទៅតัวកាទៀវយីហេបាច់ប៉ះសុភាគ្នាពពុបទឹកត្រីខ្មាស់គេឥឡូវនេះយើងបានដឹងហើយអំពីពលិកម្មរបស់មាតាបិតាពុទ្ធសម្ដែងថាមេត្តាយថានិយ័ងពតាំងអាយុសាឯកពតមនុរៈខេម្ដាយឪពុកនឹងហ៊ានលះបង់អាយុជីវិតដើម្បីរសាបុត្រណាញោមដល់កូនវិញអត់ទេម៉ែអ៊ំឈឺស្ទើរតែស្លាប់មួយប្រចាំមួយមួយប្រចាំមួយទុកឲ្យងាប់ចោលល្មងហើយដល់ម៉ែឪកូនឈឺវិញគេថារត់ទាំងយប់ទៅគោះទ្វារទៅអង្វរទៅសាពះពេតឲ្យមកមើលកូនហ្នឹងឯងអាហ្នឹងគឺខុសគ្នាអញ្ចឹងឥឡូវនេះយើង1:18ហើយញោមគួរបន្តទៀតឲ្យគួរឈប់ប៉ុណ្ណឹងអាត្មាថាគួរបានទេហែមើលញោមដូចផ្ទៀងនាឡិកាឲ្យសញ្ញាឲ្យមិញទៀតឲ្យក៏បឈប់ញោមឥឡូវសួរមួយទៀតហ្នឹងហែសួរមួយទៀតបាញ់មិញយើងបានថាទៅសងបំណុលចាស់នៅបុលបំណុលថ្មីនេះបុលឹងបើយើងប្រែតែខ្មែរថាជពាក់ឯងហ្នឹងហើយហើយទៅជពាក់ចំណុលថ្មីហ្នឹងដឹងប្របាក់សងឯងអវសោតើទៅបុលបំណុលថ្មីបុលរបៀបណាអវសោសូមវិសាចនាបែងចែកទ្រព្យសម្បត្តិដែលយើងមានយកទៅចិញ្ចឹមកូនឲ្យរៀនឲ្យសូត្រធ្វើម៉េចគ្នាមកកើតជ្រកកោនជាមួយយើងយើងរកបានយកមកចិញ្ចឹមកូនអាហ្នឹងបុលបំណុលថ្មីសូមជ្រាបគុណាសាធុអវសោនុទេលោកដឹងថាពេលវេលាខ្លីឆ្លើយខ្លីយ៉ាងដែរខ្លីប៉ុន្តែខ្លាំងហើយខ្លំញោមសំណួរនេះអញ្ចឹងគឺថាយកទៅចិញ្ចឹមកូនទ្រព្យសម្បត្តិហ្នឹងកុំយកទៅចិញ្ចឹមអីផ្សេងផ្សេងក្រៅពីចិញ្ចឹមកូនប្រពន្ធនោះចុះអវសោយើងគេយកទៅបោះទុកនៅក្នុងជ្រោះជ្រៅបោះក្នុងជ្រោះជ្រៅនោះយកទៅបោះហ្មងអវសោសូមវិសាចនាជ្រោះណាជ្រៅជាងគេញោមណាដឹងហើយជ្រោះពេជ្រណិលជ្រោះជ្រៅជាងគេញោមចង់ដឹងជ្រោះណាជ្រៅជាងគេញោមចង់ដឹងអាត្មាប្រាប់ញោមដាក់ដៃទៅលើមុខហើយញោមអោបដៃចុះក្រោមមកប៉ះក្តោងច្រមុះ
ហើយមកអាក្រមក្តោងចំោះហ្នឹងខ្ញុំវាយវាមិនទាំងហឹងទៅអានឹងឲ្យជ្រោះជ្រៅបំពេញវាមួយថ្ងៃ3ដងពេញបានតែមួយផ្លែតោងបានតែមួយផ្លែតណែអញ្ចឹងបានខំជឿថាកាពះរបស់មនុស្សឆ្កែមួយស៊ីមិនឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់មានន័យថាមនុស្សយើងបើក្រាន់តែរកដើម្បីចាំខ្លួនយើងតែមួយមុខវាអត់អីទេប៉ុន្តែអារោបានហើយចុងឲ្យមានកណ្ដុំមានឡំមានឡាក់ទីបំផុតស្លាប់ចោលទ្រព្យទៅទេអ្វីអ្វីទាំងអស់បាត់ទៀងទេថ្ងៃណាមួយយើងនឹងលះបង់ចោលទាំងអស់ដូច្នេះហើយក្រៅតែពីយើងបានទ្រព្យសម្បត្តិហើយយើងត្រូវចេះបែងចែកប៉ុន្តែអារឿងជ្រោះនេះយើងត្រូវតែបែងមួយផ្នែកមកចិញ្ចឹមជីវិតអញ្ចឹងបោះចោលក្នុងជ្រោះជ្រៅគឺចិញ្ចឹមជីវិតយើងព្រោះជ្រោះមាត់នេះបំពេញមិនងាយពេញនេះបំពេញមួយថ្ងៃ3ដងប៉ោងតែមួយភ្លែតដាក់បាត់ដាក់បាត់បំពេញតាំងពីកើតមកទល់ចេះណាស់ប៉ុណ្ណេះនៅតែមាត់ចោលបើមិនជឿឲ្យហាមើលចោលតែទេគ្រប់ពួកគ្នាអត់ពេញផងវិជ្ជាដាក់បាត់ដាក់បាត់អាត្មាសង្ស័យថាអានឹងមានផ្លូវចេញទៅឯណាទេគាត់មិនដាក់ទៅបាត់ដាក់ទៅបាត់អញ្ចឹងការដែលបោះចោលក្នុងជ្រោះជ្រៅគឺចិញ្ចឹមជីវិតខ្លួនឯងសូមនិមន្តជ្រាបកណាសាធុសាធុចង់អវសោលោកប្រសពធ្វើពើណាញោមលោកថាអាត្មាសង្ស័យអានឹងមានកលែងចេញអីសពថ្ងៃអត់ដឹងថាអានឹងមានកលែងចេញមែនអត់លោកធ្វើពើណាអាត្មាចង់ខ្ញុចឲ្យថាអីអត់ដឹងថាមានកលែងចេញនេះអីហ្នឹងហ្នឹងហើយឥឡូវនេះយើងបាន3សំណួរហើយនៅមួយសំណួរទៀតគឺចុងក្រោយនេះយកទៅកប់ទុកនៅក្នុងពធរណីតើកប់របៀបម៉េចអវសោសូមវិសាជនាកណាកាត់ដីកាយឲ្យចោលហើយដាក់មាសចូលហើយលុបទៅអាហ្នឹងកប់ក្នុងដីហើយដល់ជ្រាបអីទៅកប់ចឹងហើយយកទៅពេលងាប់ទៅបានអាណាដឹងយោចាយអវសោសូមឆ្លើយតាមទឹកទៅពាក្យនេះបើយើងមិនចាប់អារម្មណ៍យល់ខុសមែនចែបល័យគេថៃញាងទាំមិញាងមញ្ជាមិសាសនេនិកន្តេមិពហុតេឆាពេមិអាកលែងកប់ទុកជាកំណប់ព្រេងនឹងលោកសំដែងចេះអតិតតាស្មឹងអគិរស្មឹងយ៉ាងនិហរតិភេជនាតាំងតាសហោតិអដ្ឋាយនោចយន្តរតិអតិអវិមិតតកោលោកោជ្រាយមរណិនចនិហរេទេវទាននៃនតនាងហោតិសុនិភៈតាំងស្ដាប់បានហើយអោបានបានតែមិនដឹងថាម៉េចស្ដាប់បានក៏មិនដឹងប្រែថាម៉េចគេប្រែថាបុកភ្លើងនឹងវិឆេះផ្ទះយើងមិនអាចបំលត់ភ្លើងបានទេមានតែផ្លូវទៅជូនទ្រព្យសម្បត្តិអសំខាន់សំខាន់ខ្លះបណ្ណហាមកុំជូនសបកមកសបកបោកនិងសបកមន់ដែលអាចអីមាសពេជ្រខ្ចប់នៅតណាអនុយសំខាន់ទៅយកអានោះពីព្រោះបើយើងបំលត់មិនឈ្នះហើយមានតែផ្លូវស្វែងយកទ្រព្យខ្លះយកមកដល់ឲ្យវិឆេះអស់ទៅវានៅដើមទុនរត់ទទួលទានទៀតយ៉ាងណាមិញខ្លួនយើងនេះបីដូចជាទួផ្ទះមួយដែលភ្លើងកំពុងតែនឹងឆេះវាដុតរោលហើយដុតរោលសក់សដុតដុតរោលសក់ពីខ្មៅរោលឲ្យសវាដុតភ្នែកពីថ្លាភ្លឺឲ្យងងឹតហើយវាដុតស្បែកពីឲ្យលើបលំទៅជ្រៀងជួញយំមកដែរវាដុតធ្មេញឲ្យបាក់ទៅជាឲ្យខ្លងបើដូច្នេះហើយបេះដូងយើងនេះគឺជាទួម៉ាស៊ីនមួយដែលឆេះតាំងពីកើតមកទល់ប៉ុណ្ណឹងអត់អាចរត់ថ្ងៃណាមួយទេអ្នកឡានម៉ូតូណាគេមានពេលប្រលប់មានពេលសម្រាកហើយយើងនេះទៅទេសោះម៉ាស៊ីនយើងប្រឆេះរហូតបើដូច្នេះវាកាន់តែឡោខ្ចៅហើយម៉ាស៊ីនយើងថ្ងៃណាមួយវាទៅហើយញុំមកក៏ដែរចេះតែលខេលខលខេលខាដូចអទេសចាស់អាលុងស្លាប់ឯកងអាលុងខ្ចៅពីដើមអួតថាដើមមានកម្លាំងខ្លាំងឥឡូវតត្រិកតត្រាក់ទៅបានជាលោកថាកាលពីនៅពីថ្ងៃរះដំបូងហ្នឹងព្រឹកឡើងដើរជើង4ថ្ងៃពេញសំនួនដើរជើង2ដល់ពេលអាសៀលឈប់រស់ស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកែកទូលសម្លៃភ្នែកមកតបង
ហើយអាជើងបីនឹងជួយច្រត់មួយទៀតហើយអាភ្នែកមន្តកោនឹងវ៉ែនតាហើយអាប្រកាសទូលសម្លៃនឹងមិនថាទៅញោមឯអាត្មាដែរដូច្នេះហើយយើងកាន់តែចាស់នឹងស្លាប់ថ្ងៃណាមួយរូបរាងកាយមិនទៀងទាត់ទេអញ្ចឹងដូចជាទួផ្ទះមួយដែលភ្លើងត្រូវឆេះភ្លើងជាតិភ្លើងជ្រាភ្លើងជាតិភ្លើងមរណៈចុងក្រោយភ្លើងទីប្រឆានឹងដុតមែនទែនរួចពលឹកអត់ឈ្នះទេមានតែគេជួយដុតថែមទៀតបើដូច្នេះហើយមុននឹងយើងឲ្យភ្លើងឆេះផ្ទះយើងប្រមូលយកទ្រព្យមានន័យថាមុននឹងបំបែករូបរាងកាយនេះទៅយើងយកទ្រព្យសម្បត្តិយើងនឹងមកធ្វើឲ្យការជាបុណ្យការដែលយើងឧបត្ថម្ភដល់អ្នកស្រុកញាតិសន្តានមានការកសាងផ្លូវអានេះហើយគឺជាសង្គហធម៌សន្តោសង្គ្រោះដល់ភូមិផងរបងជាមួយការកសាងវត្តការកសាងអារាមការចែកទានដំស្ដោកបោពវិភេសជ្ជៈជូនយាយជូនតាជូនអាចារ្យប្រគិនប្រសងនេះហើយគឺជាអំពើបុណ្យគឺជាពិធីដែលយកទ្រព្យចេញទៅរួចបើយើងមិនធ្វើអញ្ចឹងទេញោមសាដាក់មកកប៉ាវញោមសាដាក់មកធ្នក់ទើត្រឹមមេនទើត្រឹមទីប្រជាយកទៅអត់រួចបើដូច្នេះហើយដល់តែយើងស្លាប់ទៅកើតមកថ្មីទៀតបើយើងមានទ្រព្យសម្បត្តិគេរុញមកកើតកន្លែងមានទ្រព្យសម្បត្តិដូច្នេះការកប់ទុកជាកំណត់ព្រេងបានដល់ញោមញាតិកំពុងតែធ្វើបុណ្យនឹងហើយហើយធ្វើបុណ្យនឹងអេសោនិធិសុនិហេតោអាចេយូអនុគិមិកោបហាយៈកមនីយេសុអេតាំងអតិយកច្ចតិកំណត់បុណ្យដែលយើងបានកសាងកប់ទុកនេះអត់មានចោលណាមលួចបានទេបញ្ញាំងចោលរេហេតុអរង្គចោលក៏លួចមិនបានណាណាតាមបំផ្លិចបំផ្លាញក៏អត់បានដែរដល់តែយើងកើតឡើងវិញគេរុញមកកើតចំអាកន្លែងមានកន្លែងបានកម្មាំងសត្វពេលវិភ្លេចតិយៈទីតាំងហើយណបណិតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងឲ្យយើងមកកើតមកចំកន្លែងល្អចំកន្លែងមានបានអញ្ចឹងពិធីយកទ្រព្យសម្បត្តិនេះទៅបានញោមឲ្យរបស់ដែលស្អីដែលមិនចេះស្លាប់ញោមញៀនណាដឹងរបស់ឲ្យដែលមិនចេះស្លាប់រូបង្ជីរតិមច្ចានាងនាមកោតាំងអ្នកជីរតិរូបរាងកាយឪពុកម្ដាយសពសត្វទាំងឡាយតែងចាស់ក្រំគ្រាឯនាមនឹងកោតអ្នកប្រាជ្ញានាឪពុកម្ដាយនានាអត់ចាស់ជារៀបាត់បងអន្តរាយរូបម្ដាយបាត់ទៅកេរឈ្មោះម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូលើឪពុកម្ដាយអាចឲ្យពុនរៀននៅលោកទាំង៣រូបគ្រូបាត់ទៅប៉ុន្តែកេរឈ្មោះគ្រូនៅនឹងសិស្សទាំងឡាយដែលអាចធ្វើឲ្យពុនរៀននៅលោកទាំង៣នេះណាញោមបើដូច្នេះហើយរបស់ដែលមិនស្លាប់គឺអំពើល្អគឺអំពើបុណ្យញោមចំណាំមើលនៅកពតមិនដឹងនេះប៉ុន្តែបើនៅពេញតែមានមនុស្សស្លាប់ទៅគេធ្វើបុណ្យគេដាក់រោមសខ្មៅសខ្មៅអាជើងតសគឺរោមសខ្មៅសខ្មៅតបលសខ្មៅហើយអាមិនបានដាក់សខ្មៅអ្នកមកចូលរោមបុណ្យសពក៏សខ្មៅដែរហើយនៅកពតយើងអ្នកដាក់សខ្មៅដែរអាសហ្នឹងផេះអាខ្មៅហ្នឹងខ្ជុំណាញោមណាអសរនឹងផែអាខ្មៅនឹងខ្ជុំជីវិតចំក្រោយបានប៉ុណ្ណោះធម៌3ជាប់ខ្លួនធម៌4ជាប់សាច់ធម៌1កាត់ផ្ដាច់នៅសល់ធម៌2អា3ជាប់ខ្លួនអនិច្ចំទុក្ខំអនត្តា4ជាប់សាច់ដីទឹកភ្លើងខ្យល់1កាត់ផ្ដាច់គឺសេចក្តីស្លាប់ស្លាប់ព្រោះនៅសល់2គឺបន់ហើយបាបគឺអសរ1អាខ្មៅ1អាខ្មៅនឹងបាបអសរនឹងបន់អាខ្មៅនឹងគឺសេចក្តីអាក្រក់អសរនឹងសេចក្តីល្អអញ្ចឹងមនុស្សស្លាប់ទៅមែនប៉ុន្តែអ្វីនៅរស់ញោមមើលវិសាខានឹងអនាថាបណ្ឌកសេដ្ឋីស្លាប់តាំងពីជំនាន់ព្រះប៉ុន្តែលោកអង្គណាទេសនាលើកឡើងវិសាខាលើកឡើងអនាថាបណ្ឌកសេដ្ឋីមនុស្សស្លាប់តាំងពីជំនាន់ព្រះប៉ុន្តែឈ្មោះនៅរស់មកពីអីមកពីគេអង្ការនៅរស់នឹងគេបានកសាងសមត្ថភាពសម្រាប់មនុស្សជាតិកសាងវត្តអារាមកុដិសាលាព្រះវិហារផ្លូវស្ពានសាលារៀនមន្ទីរពេទ្យរបស់ទាំងនឹងហើយថែរក្សាគេឈ្មោះកតញ្ញូយើងសំបីរូបរាងកាយស្លាប់បាត់ប៉ុន្តែគេឈ្មោះនឹងសេចក្តីល្អនេះថាដៅដិតថិតនៅជាមួយកូនចៅចំនួនក្រោយមិនងាយបាត់ទេអញ្ចឹងការសាងសេចក្តីល្អរបស់ក្រុមគ្រួសារម្ចាស់បុណ្យនឹងហើយជាធម៌ដែលមិនស្លាប់អាចមានអាយុរស់រៀនមានជីវិតតទៅមុខប្រគុណម្ចាស់អញ្ចឹងកប់ទុកជាកំណត់ព្រេងនឹងគឺពីធ្វើបុណ្យអញ្ចឹងសូមជ្រាបគុណាសាធុសាធុពីរោណាអវសោ
សំឡេងវាខុសគ្នាញោមអាត្មាដាក់នៅលើចុងអស័យនោះនោះអោសោនៅនេះក្នុងនេះ2មានអូវឡោ2អមទាំងសងខាងដាក់មកពីរស់ហ្មងអត់យល់ជិលជាប់ហើយទៅមកថាចុងក្រោយចុងក្រោយមកឲ្យអីយល់ទេឥឡូវសួរមើលសនុនេះសួរងប់ហ្មងសួរថាលោកតាបាសក់ពូងសិបបងប្អូនកូនក្មួយគាត់ណាពេលធ្វើបន់ម្ដងឃើញថាសំភារៈនឹងមានត្រៃមានជីពោមានស្បង់សង្កដីមានសាដកមានប្រឡងអីសម្បំសន្ធឹកសន្ធប់អាហ្នឹងដឹងថារបស់អស់ទាំងហ្នឹងពេលប្រគេនលោកហើយសម្បត្តិជាទិព្វរតនៈវត្ថុមានសម្រាប់គាត់នឹងទាំងជាតិបច្ចុប្បន្ននិងទៅអនាគតនឹងរបស់ប្រើប្រាស់មិនខ្វះទេមាសពេជ្រកែវកងពិទូសូរការចានក្បានដីស្រែចម្ការច្បារដំណាំគឺថារោងចំគាត់ដូចជាមិត្តសម្លាញ់អញ្ចឹងតែកណាចង់សួរមួយចង់សួរមួយថានេះគាត់ឲ្យលខោនឲ្យលបាំអីជាទានឲ្យគេសុបាយហ្នឹងបានបន់មិនដែរអវសោសូមវិសាច់ជានីឲ្យលខោនកើតជាក្រោយបានសិតទៅលខោនអញ្ចឹងទៅឯងអ្នកអុជកំជ្រួចអ្នកបង្ហោះគោមអានឹងជាការបូជាដល់ព្រះចង្គមកែវបូជាដល់ជូឡាមនីចេតីនៅខាងសួរណាញោមណាប៉ុន្តែយើងធ្វើយូរយូរទៅយើងអត់យល់គាត់នឹងមិនធំសបាយតាមពិតបុរាណគេបូជាគ្រឿងប្រទីបដល់ព្រះចង្គមកែវដល់ជូឡាមនីចេតីតំកល់ប្រកេសធិធនៅខាងសួរបានបនបានអានិសង្ឃដល់មកយើងភ្នែកភ្លឺមានបញ្ញាខ្លាំងទៅណាមកណាសបោបរិវារឬចិញ្ចានចិញ្ចាយរីឯអ្នកឲ្យគ្រឿងសិល្បៈលខោនតាមពិតនៅក្នុងពុទ្ធសាសនានេះមានទានអត់ផលនិងទានមានផលទានណាដែលប្រព្រឹត្តទៅនាំឲ្យសេចក្តីវិនិច្ឆ័យដល់ប្រជាជនទាននឹងទានអត់ផលប៉ុន្តែទានមានផលទានខ្លះមានផលឧបមាដូចសិល្បៈនេះសិល្បៈមួយបែបជាគ្រឿងបូជាដែរដូចជាតន្ត្រីពិណពិធនិតកងស្គរត្រោជាបៃឈ្មោះខឹមដេញដំប្រគំផ្លំកោតដែលគេយកមកបូជាប្រតនត្រៃមិនថាតែប្រទេសយើងនេះប្រទេសសេរីលង្កាដែលគេកាន់សាសនាមមតំជាងយើងផងនោះគេបូជាព្រះព្រឹកល្ងាចយកគេលេងភ្លេងថ្វាយព្រះព្រឹកល្ងាចអានោះគ្រឿងបូជាមួយបែបប៉ុន្តែមួយបែបសិល្បៈតួនាទីសិល្បៈមាន3តួនាទីសិល្បៈខ្មែរណាទី1តួនាទីផ្ដល់ការកំសាន្តសបាយដើម្បីឲ្យញោមញាតបានលះហែចិត្តមកពីធ្វើការនឿយហត់មកសបាយអញ្ចឹងតួនាទីទី1ផ្ដល់ការកំសាន្តសបាយណាតួនាទីទី2ផ្ដល់ការអប់រំណាអប់រំឲ្យមនុស្សយល់ដឹងពីគុណទោសខុសត្រូវផ្លូវល្អអាក្រក់គុណឯតួនាទីទី3ផ្ដល់នៅពុទ្ធិផ្ដល់នៅចំណេះដឹងផ្លែកផ្លែកណាញោមអញ្ចឹងយើងមើលសរិយបុត្រឲ្យនឹងមោកលៀនដែលជ្រះថ្លាចេញទៅបួសបានមកពីរឿងនេះមកពីមើលលខោនដែរតាស្រីបុតឲ្យមកលៀនអង្គុយមើលលខោនជាមួយគ្នាមើលពិចារណាចុះឡើងចុះឡើងងើបឡើងថាហ៊ីសំឡាញ់មើលចុះមើលឡើងទៅអ្នកលេងលខោនក៏អាយុមិនលើសពី100ពួកយើងអ្នកមើលក៏មិនលើសពី100ណាហើយតោះយើងទៅរកបួសហើយទៅរកបួសរៀនវិញអញ្ចឹងបែកចេញពីលខោនមកក៏ទៅបួសរៀនទៅហើយចំណែកខាងសិល្បៈលខោននេះទៀតសោតនៅពេលដែលព្រះពុទ្ធសាសនាយើងត្រាស់ដឹងឡើងលោកសំដែងពីជីវិតយើងបីដូចតួលខោនដែរអាយុប៉ុណ្ណេះត្រូវមានប្រពន្ធអាយុប៉ុណ្ណេះមានកូនអាយុប៉ុណ្ណេះបានការងារអាយុប៉ុណ្ណេះស្លាប់លោកប្រៀបធៀបខ្សែជីវិតយើងទៅលខោនដែរអញ្ចឹងលខោនខ្លះប្រព្រឹត្តទៅដើម្បីសេចក្តីវិនិច្ឆ័យអានឹងមិនមានប្រយោជន៍ទេប៉ុន្តែបើលខោនសិល្បៈដូចខ្មែរយើងមាន3ការកំសាន្តសប្បាយ1ផ្ដល់នៅចំណេះដឹងគឺពុទ្ធិ1និងផ្ដល់ការអប់រំនេះអាផ្ដល់ការអប់រំនេះសំខាន់ណាស់ញោមណាដូចជាជាក់ស្ដែងយើងមើលរឿងហៅថាសត្រាលបែង
ដូចជារឿងសុបិននៅកុមារក្រោយពីមើលទៅធ្វើឲ្យមនុស្សជ្រះថ្លាចង់បួសដូចជារឿងវេសន្តរជាដកនាំឲ្យមនុស្សជ្រះថ្លាពីការបំពេញទានសាងបារមីរបស់ព្រះអង្គរឿងរ៉ាវភាគច្រើនគេរំលឹកឲ្យឃើញពីអ្នកធ្វើល្អត្រូវតែបានផលល្អអ្នកធ្វើអាក្រក់ត្រូវតែបានផលអាក្រក់ដូច្នេះក្នុងរឿងចាប់ដើមឡើងវាយម៉ែវាយឪធ្វើបាបអ្នកនេះចង់ក្រោយអ្នកឯងត្រូវតែមានទុកមានទោសជាមួយជាមួយក្មេងៗយើងទៅមើលឃើញវាខ្លាចជាមិនហ៊ានធ្វើបាបអានឹងឲ្យផ្ដល់ការអប់រំបើផ្ដល់ការអប់រំអញ្ចឹងអានឹងបានបុណ្យបានប្រយោជន៍បានអានិសង្សដែរប្រគុណម្ចាស់នាំឲ្យអ្នកម្ចាស់នឹងកាន់តែមានកម្រាស់ឆ្លាតកើតជាតិណាណាមានសតិមានបញ្ញាភ្លឺថ្លាព្រោះយើងចេះបានអប់រំដឹកនាំអ្នកដទៃភូមិផងឲ្យគេស្រឡាញ់គេចូលចិត្តអញ្ចឹងទៅណាអង្គម្ចាស់សូមជ្រាបបណ្ដាសាធុសាធុណាពេលដែលព្រះអង្គសម្ដែងមកដល់កន្លែងនេះឆ្លុះឲ្យឃើញថានេះតកូលគង់នេះគឺជាតកូលបញ្ញវន្តណាស់ណែនបំពេញប្រយោជន៍ឲ្យដល់អ្នកស្រុកអង្គមលីនេះគឺសម្បើមណែននិមន្តលោកមកពីឆ្ងាយឆ្ងាយឲ្យលោកប្រកែវោហាមកអប់រំអ្នកស្រុកគាត់ឲ្យអ្នកមាននៅពុទ្ធិចំណេះដឹងខ្ពស់ណែនហោកដល់ពេលយាយយាយស្ដាប់នឹងទៅយល់យល់ជ្រះថ្លាជាមួយពុទ្ធសាសនាអញ្ចឹងឆ្លៀតប្អូនប្អូនរបស់គាត់នៅក្មេងៗហ្នឹងគាត់អប់រំបែបក្មេងទៅទៀតជួលលខោនមកឲ្យលេងរឿងអីអប់រំក្មេងៗដើម្បីឲ្យខ្លាចរឿងអំពើអាក្រក់អីជាដើមហ្នឹងឯងអាហ្នឹងគឺបើយើងឆ្លងថាតកូលនេះគឺសិតតែតកូលបញ្ញវន្តជាន់ខ្ពស់មានការយល់ដឹងជ្រៅហ่ะហើយមកជួយលើកមុខលើកមាត់ស្រុកទេសហ្នឹងសម្បើមមែនទេហ្មងនេះណាចំណាយថាវិការពិតជាមិនអត់ប្រយោជន៍ឡើយនិមន្តលោកមកទេសនាមកសិតពីពេញឯងលោកមកឆ្ងាយឆ្ងាយត្រូវចំណាយទៅហុយច្រើនណាស់ណាដល់ពេលលខោននោះទៅទៀតលោក5ដងមិនទាន់ស្មើលខោនម្ដងទេអញ្ចឹងគឺចំណាយកាន់តែច្រើនយកមកដើម្បីអប់រំអ្នកស្រុកហ្នឹងឲ្យលោកសាងនៅសេចក្ដីល្អអញ្ចឹងព្រះទេសនាមើលទៅយាយស្ងាប់ហើយចាប់ដើមអង្គលកតសាលាតាតាផ្ទៀងមកហើយកុំវែងឆ្ងាយអវសោអនុខេមើលសំឡេងពីរូបប្រកែបោបាច់ពីចប់ធរទេសនាទីកណាសុំនិមន្តបើឆ្ងាញ់យ៉ាងបញ្ជូចំក្រោយនឹងបានទៅព្រើអត់ថាអញ្ចឹងប្រហែលជាប្រកែកមិនប៉ុន្តែដល់លព្រើហើយថាអីអនុខែក៏មានសម្លេងព្រោះណាអាត្មាមិនស៊ីជូទេប៉ុន្តែលួចអក្នុងខ្លួនដែរតាគេថាមិនស៊ីជូទេបបាបខឹងយើងមនុស្សនៅបឋមជនឲ្យតែគេសរសើរទោះបីយើងខំរៀបរឹកធ្វើមុខឲ្យធម្មតាប៉ុន្តែក្នុងចិត្តលួចអដែរតាញោមណាចឹងណាប៉ុន្តែជាងការរៀបរឹកខុសដែរអាត្មាឃើញគេថតបែរនោះអាត្មាខំរៀបរឹកស្មានគេថតឯងតាមពិតគេត្រឡប់យកខ្លួនគេសោះញោមញាតិពុទ្ធបរិស័ទមានតាជ្រះថ្លាបានបំពេញនៅបុណ្យកុសលក្នុងថ្ងៃនេះសរុបសេចក្តីមកយើងឃើញថាបុណ្យមាន2បែប1បែបជូនដល់មេត្តាបិតាដែលកំពុងតែមានអាយុជីវិតរស់រានមាននៅឲ្យបានជាមនុស្សកូនចៅ1បែបទៀតឧទ្ទិសកុសលផលបុណ្យជូនដល់បព្វការីជនដែលបានស្លាប់បាត់បង់ជីវិតទៅហើយលើកពីនឹងទៀតគឺយើងទាំងអស់គ្នាបានកសាងសន្សំបុណ្យខ្លួនយើងទាំងម្ចាស់បុណ្យទាំងកូនចៅទាំងភ្ញៀវកតញ្ញូហើយអ្នកមកលក់មកដោសន្តិសុខសណ្ដាប់ធ្នាប់អីទាំងអស់មានតាជ្រះថ្លាក្នុងកម្មវិធីបុណ្យគេក៏បានបុណ្យបានអានិសង្សទាំងអស់គ្នាដែរដូច្នេះហើយសូមប្រមូលបុណ្យកុសលទាំងអស់ដែលកើតឡើងក្នុងឱកាសនេះដើម្បីយកមកជូនដល់បព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទួតជីទួតតាលេជលៀនដូនតាម៉ាកងចឹកចែសោហៀទៀអ៊ីពេកៅកងសោអែតអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000ជាតិវិទ្យាកំណត់តកាទីណាសូមទេពនិករអមរទេផ្ដោអិនព្រំយមយៈអ្នកមានបារមីស័ក្តិសិទ្ធិមានឫទ្ធិនៅក្នុងដែនដីខេត្តកំពតជួយហៅអញ្ជើញអស់លោកសាលោហិតទាំងនោះឲ្យមកទទួលកសលផលបនសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាមកលោកមិនដឹងទេសូមពឹងដល់ទេពនិករអមរមេឃអតិរិទ្ធិធនវិមានឋានបច្ចុប្បន្ន
ួរទាំង6ជាន់មានសហបណ្ឌិតបានកោសីសោណោះព្រមលោក16ជាន់មានមហាព្រមជាប្រធានព្រមទាំងភូមិទេវតារុក្ខទេវតាទេវតាដែលនៅទីគ្រប់កន្លែងទាំងអស់ជួយហៅជួយអញ្ជើញនិងអនុមោទនានៅកុសលផលបុណ្យនេះប្រាប់ឲ្យញោមញាតដូនតាមកកងចឹកចែសោហៀទាអ៊ីពេកើទំនុំទទួលកុសលផលបុណ្យសោយសម្បត្តិទៅតាមប្រាថ្នាហើយញាតសន្តានរបស់ម្ចាស់បុណ្យក៏បានហើយញាតសន្តានរបស់ពុទ្ធបរិស័ទក៏បានដែរហើយជាពិសេសទាំងទៀតក្នុងកម្មវិធីបុណ្យនេះឧទ្ទិសជូនដល់លោកយាយឡុងអាប់និងលោកតាគង់សិននៅទីកន្លែងណាក៏សូមអញ្ជើញមកទទួលកុសលផលបុណ្យសោយសម្បត្តិទៅតាមសេចក្តីប្រាថ្នាកុំឲ្យទៅជាប្រការដតីឡើយហើយញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមជួយចាក់ជួយចែងជួយតបជួយតែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងជួយចិត្តបលែផ្លែឈើជួយដាំជួយស្លោជួយឆ្លប់បងប្រហុកបងអំបិលបងបជែងទាំងចាក់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់តបកម្រើភ្ញៀវកម្រើប្រសងក្នុងកម្មវិធីបុណ្យនេះសូមឲ្យបានសុខចម្រើនអ្នកមានយានជំនិះមានកង់ម៉ូតូសក្លូឡង់វីតា3បាល់ស៊ុយសេគីកាមរីតូយ៉ូតាលិចស៊ីយានជំនិះអាគូយន្តដឹកយេដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនអ្នកមកចូលចាក់អ្នកផលបាយមួយវេកសណ្ដែកមួយគួរស្លាមួយចំណិតមួយលូមួយត្លឹកទឹកមួយត្នោតអង្គរមួយថងលុយ100រៀល12000ទៅផ្ទះបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពណ៌ណាសូមឲ្យបានសម្រេចទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធំបាអាសាកន្ទ្រឹមកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ត្រំដីដន្ត្រីពិណពិរនិតកងស្គរត្រោចបៃខ្មោះខំអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លំអ្នកកោតសិល្បៈល្ខោនរស័កលបែងលបំឡំជីកេសុខបែបយ៉ាងអ្នកសេះកោះអ្នកសេះវល់អ្នកលូតចាញ់អ្នកពេញចូលអ្នកប្រមូលប្រស៊ីតាជីដូនជីវិនារីយុវជនអ្នកនិពន្ធអ្នកកែអ្នកថតរូបអ្នកថតវីដេអូសន្និសុខសន្តាប់ធ្នាប់រៀបចំចាត់ចែងកន្លែងនេះឲ្យបានសុខសន្តិភាពស្រួលបុលក្នុងការបំពេញបុណ្យកុសលសូមឲ្យបានសុខចម្រុងចម្រើនទាំងអស់គ្នាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងរូបនេះជាពិសេសព្រះមហាថែសូមឲ្យបានសាំងធ្នោះបុះរល់រល់ជាតិកំឲ្យជាតិណាសត្វបានឲ្យសុខឯញោមញាតពុទ្ធបរិស័ទយាយតាពុទ្ធបរិស័ទទាំងអស់សូមកំឲ្យមានជំងឺឈឺអពិតឲ្យអាយុឲ្យវែងហើយបងមានតំណងប៉ុនកងប្រាថ្នាយ៉ាងណាយ៉ាងណាដែលអាត្មាអត់បានដឹងទេនឹងសូមឲ្យសេចក្តីប្រាថ្នាខ្សឹកខ្សៀវរៀងខ្លួននឹងបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងថ្លែងមកប៉ុណ្ណេះសូមដកតំណែងអនុថែមហាថែចប់ប៉ុណ្ណេះឯងអេវ៉ាំង